也是。对了，对了。ជម្រាបសួរអំពុមិញទាំងអស់គ្នាជម្រាបសួរម្ដងទៀតជម្រាបសួរម្ដងទៀតបងប្អូនអរគ្នាជួយแชร์ម្នាក់មួយម្នាក់មួយផងជួយแชร์ម្នាក់មួយផងជួយแชร์ម្នាក់មួយបងប្អូនអរគ្នាខ្ញុំមកដល់មកដល់ផ្ទះហើយហើយជាមួយនឹងមកជាមួយនឹងរូបថ្មីថ្មីស្អាតស្អាតអញ្ចឹងណាបងប្អូនអរគ្នាដែលថាខ្ញុំយកទៅពេញនោះយកទៅតែបន្តិចទេយកទៅពេញយកទៅបន្តិចដល់ទៅពេលហើយឡាយទៅវាមានតែវាមានម៉ូតដែរវាអត់មានម៉ូតផ្លែកអញ្ចឹងណាប៉ុន្តែលើកនេះមកសារនេះគឺមានម៉ូតផ្លែកឯងគឺមានម៉ូតផ្លែកជាមួយនឹងនោះទូនៅខាងក្រោយខ្ញុំនេះគឺមានម៉ូតផ្លែកបងប្អូនអរគ្នាជួយแชร์អ្នកមួយមកនឹងអានបានឃើញម៉ូតថ្មីថ្មីផ្លែកផ្លែកទាំងអស់គ្នាតោះបងប្អូនអរគ្នាជួយแชร์អ្នកមួយតោះបងប្អូនជួយแชร์អ្នកមួយសិនជួយแชร์អ្នកមួយសិនបងប្អូនអរគ្នាแชร์មួយแชร์មួយដើម្បីឡើងវីយូបានចែកបានដើម្បីឡើងវីយូចែករូបហ្វ្រីទៀតតែម្ដងណាចែករកហ្វ្រីហ្វ្រីចាំបងបងថាបើខ្លួនស្រឡាញ់ញ៉េហ្វ្រីហ្មងតោះមិនលក់ឯងលក់បើខ្លួនស្អាតណាញ៉េរូបលើខ្លួនហ្វ្រីបងប្អូនអរគ្នាតាញ៉េបងបងនេះចូលក្នុងកម្មវិធីបានណាស្រឡាញ់ហ្វ្រីហ្វ្រីនេះហ្វ្រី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 តារោបណាបងបងហ្វ្រីតារោបមិនអត់ហ្វ្រីទេតាបងបងចាំមកហ្វ្រីតោះអាសៀមម្នាក់មួយសិនបងសៀមផបលិកសុបបែងខាងណីហ្វ្រីម្នាក់មួយសៀមផបលិកម្នាក់មួយហើយតំណាក់លេខកូដគឺនឹងហ្វ្រីជូនបងបងតែម្ដងសេមួយហើយដាក់លេខកូដគឺនឹងហ្វ្រីគឺនឹងហ្វ្រីជូនបងតាបងបងមកនិយាយអេសណាតាបងប្អូនអរគ្នាតោះឥឡូវជួយអេសសិនមកបងប្អូនអរគ្នាតាចាំឡើងយើងចែករកហ្វ្រីខ្លួនហ្វ្រីបងបងលើខ្លួនហ្វ្រីតាឡើងយើងតិចសិនសុំជួយអេសសិនលើខ្លួនពុនខ្ញុំហ្វ្រីឥឡូវនេះខ្ញុំលួយអេសសិនមកកំប៉ុង20ដុល្លារគឺថែមជាមួយនឹង10នេះដែរបងប្អូនអរគ្នាគឺថែមជាមួយនឹងដបទឹកមួយដែរប្រម៉ូសិនតើអត់ពីស្ទុកប្រម៉ូសិនតើអត់ពីស្ទុកបងប្អូនអរគ្នាមក20ដុល្លារហ្វ្រីសេវាហើយថែមជាមួយនឹងដបទឹកមួយទៀតមក20ដុល្លារហ្វ្រីសេវាថែមជាមួយនឹងដបទឹកមួយបងប្អូនណាដែលគាត់ចង់មានរាងស្អាតចង់មានរាងស្លីមគីឡូរាងស្អាតស្អាតអីចឹងទៅ48គីឡូឬមួយក៏52 53អីបងប្អូនអាចប្រើជាមួយនឹង XS បានមួយកំប៉ុងគឺត្រកចាប់ពី4ទៅ5គីឡូមួយកំប៉ុងណាមកកំប៉ុងត្រកចាប់ពី4ទៅ5គីឡូហ្វ្រីសេវាដឹកហើយនឹងហ្វ្រីថែមដបទឹកជូនបងមួយតែម្ដងនេះហ្វ្រីជូនជាមួយនឹងដបទឹកមួយតែម្ដងចាំបន្តថាគឺចំណេញបងប្អូនអរគ្នាចំណេញមែនតែន20ដុល្លារណា20ដុល្លារហ្វ្រីជាមួយនឹងដបទឹកមួយហើយហ្វ្រីជាមួយនឹងសេវាជូនបងបងទៀតហ្វ្រីសេវាជូនបងបងទៀតហ្វ្រីដបទឹកមួយហ្វ្រីសេវាជូនបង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 គាត់តែធ្វើការសែម្នាក់មួយនោះបងប្អូនណាសែម្នាក់មួយហើយរូបខាងក្រោយក្រោយក្រោយខ្ញុំនេះក៏ខ្ញុំចែកឲ្យបងប្អូនហ្វ្រីដែរក៏ខ្ញុំចែកឲ្យបងប្អូនហ្វ្រីដែរឲ្យឡើងវីយូតិចមកចាំខ្ញុំឲ្យបងប្អូនដាក់លេខកូដយកមកដាក់លេខកូដយកហ្វ្រីតែម្ដងបងប្អូនអរគ្នានេះ BAXS មកណាបងប្អូនអរគ្នាចង់និយាយថា20ដុល្លារ20ដុល្លារបងបងបានដបទឹក1ទិញជាមួយនឹង3ដបហ្នឹងទិញ3ដបបានដបទឹក3បងប្អូនអរគ្នាទិញ3ដបបានដបទឹក3ទិញ4ដបទិញ4បាន4ទិញ5បាន5បងប្អូនអរគ្នាប្រម៉ូសិនតតែអស់ពីស្តុកប្រម៉ូសិនតតែអស់ពីស្តុកបងប្អូនអរគ្នាបងប្អូនគាត់តែធ្វើការតែមួយដាក់លេខកូដលើខ្លួនយកហ្វ្រីមកតែសំឡងយូរសិន
តែមកយូរតែមួយខ្ញុំនឹងចែកហ្វ្រីតែម្ដងនេះរកលើខ្លួនខ្ញុំនឹងចែកហ្វ្រីចារកតែដៃពាក់ណាគឺខ្ញុំនឹងចែកបងៗហ្វ្រីតែម្ដងបងប្អូនអរគុណគាត់នឹងធ្វើការសែមួយមកគ្រាន់តែធ្វើការសែមួយខ្ញុំនឹងចែករកហ្វ្រីជូនបងប្អូនតែម្ដងហ្វ្រីតែខ្ញុំថាហ្វ្រីគឺហ្វ្រីឯងបងប្អូនណាហ្វ្រីគឺហ្វ្រីឯងសម្រាប់អីយើងមកកំប៉ុង20ដុល្លារមកកំប៉ុង20ដុល្លារជាប្រភេទស្ករបៀនសម្រក់គីឡូជាប្រភេទស្ករបៀនសម្រក់គីឡូដែលมันប៉ះពាល់ដល់សុខភាពมันប៉ះពាល់ដល់សុខភាពឡើយហើយបងប្អូនញ៉ាំជាមួយនឹង XS มันបាច់តមអីទេណាបងប្អូនអរគុណគ្លៀនអីញ៉ាំនឹងទៅចង់ញ៉ាំអីញ៉ាំនឹងទៅបាច់តមបាច់អីទេចង់និយាយថារាល់ពេលញ៉ាំបងប្អូនញ៉ាំនៅពេលព្រឹកព្រលឹមឡើងបងប្អូនក្រោកពីដេកពោះទៅទេបងប្អូនញ៉ាំជាមួយនឹងមួយក្រាប់ហើយជាមួយនឹងទឹកក្តៅអ៊ុនៗ30នាទីហើយតបជាមួយទឹកក្តៅអ៊ុនៗ30នាទីចាំបរិភពអាហារពេលព្រឹកបងប្អូនអរគុណគឺចំណេញមែនតើយក XS1 គឺថែមជាមួយនឹងដបទឹកជូនបងមួយតែម្ដងនេះយក XS1 ថែមជាមួយនឹងដបទឹកជូនបងមួយបងបងគាត់តែធ្វើកាសែឲ្យឡើងវិញហ្នឹងណាសែឲ្យឡើងវិញរូបនៅលើខ្លួនប្រពន្ធខ្ញុំគឺខ្ញុំចែកហ្វ្រីតែម្ដងនេះហ្វ្រីហ្មងមិនឲ្យតែមករូបហ្នឹងឲ្យច្រើនគឺខ្ញុំឲ្យហ្វ្រីតែម្ដងមិនមែនតែមករូបហ្នឹងគឺមានច្រើនបងប្អូនណាមានច្រើនមានច្រើនមាន4 5មាន4 5តែសូមឲ្យបងប្អូនមកជុំគ្នាសូមឲ្យបងប្អូនមកជុំគ្នាបានសុបាយបងប្អូនមកជុំគ្នាបានសុបាយលេងបងប្អូនណាបងមកជុំគ្នាបានសុបាយលេងបងប្អូនអរគុណបងប្អូនមកជុំគ្នាបានបានសុបាយលេងបងប្អូនមកជុំគ្នាបានសុបាយលេងគឺចែកច្រើនណាចែកច្រើនហើយអីនេះគឺអត់ចែកទេគឺមួយមួយកំប៉ុង20ដុល្លារចែកអានេះហ្វ្រីនេះមកកំប៉ុង20ដុល្លារហ្វ្រីជាមួយនឹងដបមួយហ្វ្រីសេវាជូនបងប្អូន25ខែក្រុងដបទឹកមួយដបទឹកមួយ XS1 គឺ20ដុល្លារហើយហ្វ្រីសេវាជូនបងប្អូនទៀតនេះចាំមែនតែស្រាញ់រោគនោះនេះណាបងប្អូនអត់ទាន់មានអ្នកអត់ទាន់មានអ្នកដល់អញមកហើយឬមួយក៏បងប្អូនក៏អ្នកមើលក៏អត់ទៅអត់ទៅខាងក្រោយចឹងហ្នឹងបងប្អូនខ្ញុំទៅគឺអត់លោកអេរ៉ុបនេះគឺហ្វ្រីហ្មងតែសម្រាប់បងប្អូនក៏ share សិនសាសុំ share តែម្នាក់មួយបងអត់ធ្ងន់អីទេ SM SM ចោះ share ម្នាក់មួយទៅបងប្អូនអរគុណ share ម្នាក់មួយមក share ម្នាក់មួយបងប្អូនអរគុណទៅ share ម្នាក់មួយបងប្អូន share ម្នាក់មួយ XS មកកំប៉ុង20ដុល្លារ free time ជាមួយនឹង10ទឹកមួយមកកំប៉ុង20ដុល្លារ free time ជាមួយនឹង10ទឹកមួយ20ដុល្លារប្រាប់អ៊ំពូមិញមើលហ្នឹងហ្មង20ដុល្លារនិយាយលឺលឺលះលះទិញអស់មួយអ៊ំពូមិញហើយមកអ៊ំពូមិញ20ដុល្លារ20ដុល្លារ20ដុល្លារបងប្អូនណា20ដុល្លារ20ដុល្លារបងប្អូនបានជាមួយនឹងអីឯងមកកំប៉ុងបានជាមួយនឹងដបទឹកមួយដ៏ស្រស់ស្អាតនេះបងប្អូនអរគុណ20ដុល្លារគ្រាន់តែធ្វើការសែមួយហើយនឹងចែករកហ្វ្រីជូនបងប្អូនតែម្ដងអូឈរចឹងបាត់និយាយមានឈឺទេតើតើមានតកម្មភាពអោនគ្រប់ងើបគួយអីចឹងតើវាឈឺហត់បាញ់ហត់មិនមានអោនឈឺដែរតបបងប្អូនអរគុណជួយខមមិនលេងម្នាក់មួយបងប្អូនអរគុណតើជាមួយនឹង XS មួយកំប៉ុង20ដុល្លារសម្រាប់បងប្អូនណាដែលគាត់មានគីឡូធ្ងន់មានគីឡូធ្ងន់រៀងម៉ាប់ម៉ាប់ទលលទលៃចឹងណាបងប្អូនដាក់មួយកំប៉ុងទៅបងប្អូនញ៉ាំមួយកំប៉ុងស្រក់អស់ពី4ទៅ5គីឡូមួយកំប៉ុងស្រក់ពី4ទៅ5គីឡូសម្រាប់ XS បងយើងមួយកំប៉ុងស្រក់ពី4ទៅ5គីឡូ4ទៅ5គីឡូហើយជាមួយនឹងថែមជាមួយនឹងដបទឹកនេះមួយទៀតដបទឹកនេះតោះបងប្អូនអរគ្នាដបទឹកនេះយើងអាចដាក់កាហ្វេញ៉ាំក៏បានដាក់កាហ្វេញ៉ាំក៏បានដាក់ភេសជ្ជៈអីផ្សេងៗក៏បានដាក់ទឹកចូលក្នុងនោះដាក់ក្លាសេចូលទូទឹកក៏បានចំណេញច្រើនបងប្អូនចំណេញច្រើនហើយមានតែខ្ញុំទេណាខ្ញុំបញ្ជាក់តិចទេមានតែខ្ញុំទេណាតាមបងប្អូនអរគ្នាទម្លាក់លេខបូកទីតាំងទម្លាក់លេខបូកទីតាំងបាទយូអ
តែ slow តើឲ្យ view ហ្នឹងឯងគាត់ឲ្យ like បងប៉ុណ្ណាក៏ like ព្រោះឯងហ្នឹងគេហៅខែនៅបានតិចតោះបងប្អូនអរគ្នាអរិទ្ធិជិតជួបខ្ញុំនៅក្រោមម្ដងវាយើងប្រងបរិយាកាសបែកក្រោមម្ដងបងប្អូនអរគ្នាជួបជាមួយខ្ញុំនៅក្រោមនៅកន្លែងដើមចេកតឿជួបខ្ញុំនៅកន្លែងដើមចេកតឿបងប្អូនអរគ្នាដើមចេកខ្ញុំតឿប៉ុន្តែវាមានកូនដើមចេកខ្ញុំវាមានកូន3ដើមចេកវាមានកូន3ហើយវាមានត្រយងចេកហើយវាមានផ្លែទៀតឥឡូវវាមានផ្លែទៀតនៅខាងក្រោមចាំមើលតិចទៀតខ្ញុំនឹងចុះទៅខាងក្រោមខ្ញុំនឹងយកឡាយទៅឡាយខាងក្រោមមកដើម្បីប្រងបរិយាកាសឲ្យបងប្អូនមើលប៉ុន្តែដោយសារឥឡូវនេះយើងឡាយជាមួយនឹងរោគយើងឡាយលក់រោគគឺយើងអាចដូរបានទៀតតាឡាមកដូរផ្លែអូអូខេតោះឥឡូវយើងជួបគ្នានៅខាងក្រោមវិញតោះបិទហើយតោះនេះយកទូរស័ព្ទយកទូរស័ព្ទមកឲ្យនឹង XS ជិះយក XS មកយក XS មកក៏មកតោះទៅក្រោមទៅក្រោមអរគុណបងប្អូនអរគុណតោះទៅក្រោមវិញទៅក្រោមជួបខ្ញុំនៅក្រោមបងប្អូននេះជួបនៅក្រោមតែមើលដាំតែមើលចេកតែមើលចេកតឿមើលចេកកាត់តឿតែមើលចេកកាត់តឿបងប្អូនអរគុណតោះកុំភ្លេចសៀមអ្នកមួយផងដើម្បីមើលចេកកាត់តឿទាំងអស់គ្នាមកមើលចេកកាត់តឿទាំងអស់គ្នានេះបងប្អូននៅក្រមមកចេកបងប្អូនឃើញចេកនេះមានតយងបាត់ហើយនេះមានតយងហើយតយងខ្ញុំចាប់បាល់ហើយចេកខ្លីកតុចតុចហ្នឹងមើលបងប្អូននេះចេកខ្លីកតុចតុចនេះចេកចេកតឿចេកតឿចេកតឿចេកនឹងទឿតែមិនអត់ដាក់ឲ្យខាងក្រោមមួយផងនៅខាងក្រោមនេះទៀតអាយកុំមិនក្រឡាប់កាប់ផ្ងាអស់បងប្អូនតាមមើលក្រឡាប់កាប់ផ្ងាពេញទឹកពេញអីអើអូយគេថាខ្ញុំភ័យដើមចេកទៀតអូយភ័យដើមចេកមិនអើណានេះហ៎ជីណៃអេជីណៃអេណៃខ្ញុំដល់តាក់ចុះអេយកដល់តាក់ផងតោះបងប្អូនអរគ្នាឥឡូវខ្ញុំមកដល់នៅឋានក្រមហីឥឡូវខ្ញុំមកដល់ឆប់ឆែនៅឋានក្រមណាមិញនៅឋានលើឥឡូវទៅឋានក្រមឋានលើមិញឋានលើមិញនោះទូបឥឡូវទៅឋានក្រមតោះបងប្អូនអរគ្នាជួយស្ញាំអ្នកមួយតោះបងប្អូនអរគ្នាយើងឡាយក្រមអត់ភ្លើងអត់អីអស់ហើយលហើយស្រួលទៀតហើយលហើយស្រួលទៀតនេះដើមចេកបងប្អូនអរគ្នាបងប្អូនស្គាល់ដើមចេកអ្ហាឥឡូវតែមកចូលញ៉ឹងទៅទៀតបងបងចង់ឃើញរោបញ៉ាំការគឺលក់រោបញ៉ាំការធូរឲ្យហ្មងតោះលក់រោបញ៉ាំការទៀតណាអានេះយើងអូថ្ងៃទៅខាងនោះអីទៅភ្លឺតោះបងបងអរគ្នាជួយសាមម្នាក់មួយទៅបងបងអរគ្នាឥឡូវស្រក់គីឡូណាស់ឯងអាបើលើស្រក់គីឡូណាស់ឯងមកលេងភូមិស្វាយអត់មកអូពួកម៉ែហ្នឹងមកលេងផ្ទះឯងអត់មកលេងភូមិស្វាយអត់មកនៅភូមិមកលេងភូមិស្វាយមកនៅភូមិនៅភូមិស្វាយតើបងប្អូនអរគ្នាសម្រាប់កំប៉ះដងកំប៉ះដងពួកម៉ែចង់សក់កឡោព្រើ XS គ្នាឯងនិយាយប្រាប់ថងហ្មងគឺព្រើ XS សម្បានពីរថ្ងៃឯងឥឡូវខ្ញុំព្រើបានពីរថ្ងៃ
ផងសម្រាប់បងបងណាដែលគាត់ចង់ចង់សម្រក់គីឡូធ្វើអិចជាមួយ XS មួយកំប៉ុងអាចស្រកបានចាប់ពី4ទៅ5គីឡូបងប្អូនណាចាប់ពី4ទៅ5គីឡូ XS ហើយទិញក្នុងឱកាសនេះចំណេញទៀតទិញអានេះមួយទិញ XS មួយ20ដុល្លារហើយបានមាន10ទឹកមួយទៀតគឺហ្វ្រីជូន10ទឹកតែម្ដងហើយគឺសេវាជូនបងប្អូន20ទឹកត្រង់អូអស្ចារ្យមែនតើគឺសេវាគឺអេមែនតើអេមតែមបងប្អូនអរគ្នាអេមតែមហើយចង់និយាយថាទិញ2ថែម10ទឹក2ទិញ3ថែម10ទឹក3ទី2ថែម10ទឹក2ទី3ថែម10ទឹក3អញ្ចឹងបងប្អូនគ្នាហើយសម្រាប់បងប្អូនណាដែលគាត់មានគីឡូធ្ងន់មានគីឡូអារបៀបថាហត់អត់មានរៀងអត់មានត្រូវអីបងប្អូនញ៉ាំជាមួយនឹង XS ទៅអត់ខកបំណងទេបងប្អូនអរគ្នាអត់ខកបំណងញ៉ាំជាមួយនឹង XS ទៅកុំច្រឡំថាខ្ញុំព្រីដាំជែកណាណូដាំជែកនេះនៅមុខផ្ទះខ្ញុំតែដាំជែកនេះមុខផ្ទះខ្ញុំហើយហើយជែកហ្នឹងជែកទឿបងប្អូនអរគ្នាជែកហ្នឹងជែកទឿនេះឃើញអត់ឃើញតែយងចែកផ្លែវាគឺនៅក្រោមនឹងហ្មងខ្ញុំចាប់បានទៀតចាំទឹកមកម្លាយហ្នឹងអាហ្នឹងគឺចែកទឿបងប្អូនអរគ្នាអាហ្នឹងចែកទឿហើយតែខ្ញុំមិនត្រឹមតែមានចែកទឿហើយមានអាកាទួតដុសផ្លែនៅចុងទៀតខ្ញុំទៅពេលអញ្ចឹងខ្ញុំកាប់ចោលហើយខ្ញុំកំពុងតែរៀបចំកាប់បេដើមចែកហ្នឹងអាដើមកាទួតហ្នឹងចោលហើយអត់កើតទេព្រោះវាផ្លែខុសពីគេពេកដើមកាទួតអីផ្លែនៅចុងអញ្ចឹងផ្លែមកប្រកបនៅចុងអញ្ចឹងបងបងដឹងអត្តន័យគឺខមមិនមើលបងបងឆ្ងល់បងបងដឹងអត្តន័យអាដើមចេកផ្លែនៅអាដើមកទួតផ្លែនៅចុងនោះជួយប្រាប់ទីមើលថាហ្នឹងវាមិនអីមិនខ្ញុំត្រូវដឹងដែរតែខ្ញុំកំពុងរៀបចំកាប់វាចោលហើយខ្ញុំមកទុកទេខ្ញុំទុកតែដើមលៀបដើមស្វាយហើយជាមួយនឹងដើមចេកនេះព្រោះដើមចេកនេះខ្ញុំវាមានកូន3នេះកូនវាមានកូនវា3នៅខាងក្រោមបងបងមួយកំប៉ុង20ដុល្លារខាងក្រោយនេះមួយបងបងមួយកំប៉ុង20ដុល្លារហ្វ្រីជាមួយនឹង10ទឹកមួយបងប្អូនអរគ្នាហ្វ្រីជាមួយនឹង10ទឹកមួយមួយកំប៉ុង20ដុល្លារកណ្ដាលយកមកអញ្ចឹងធ្វើអីហ៎ខ្ញុំមកឃើញកង់កណ្ដាលហ្នឹងក៏លុយកណ្ដាលយកមកធ្វើអីអត់ការទេទៅមុខទៅលេងមុខទៅលេងមុខប៉ះជើងកាមេរ៉ាដួលហើយបងប្អូនអរគ្នាយក2ថែម10ទឹក2យក3ថែម10ទឹក3យក10ថែមជាមួយនឹង10ទឹក10បងប្អូនអរគ្នាគឺអត់ខាតទេណាអត់ខាតទេហើយបងប្អូនឆ្លាញ់រូបនៅក្រោយខ្នងខ្ញុំនេះគឺអាចអត់លក់ទេបងអត់លក់ទេយកបានគឺអត់លក់ទេណាគឺហ្វ្រីជូនមកបងតែម្ដងផ្លូវខ្ញុំទៅគឺអត់វេហើយក៏អត់វេខ្លាំងគឺហ្វ្រីជូនមកបងតែម្ដងនេះទៅផ្លូវនេះបងប្អូនឃើញហ៎គឺត្រឹមឆ្លាញ់ហើយបើថាឆ្លាញ់ដាក់ផ្លូវលេងយកមកនេះលេងទីសណុកលេងទីសណុកបងបងបងអរគ្នាអាចយកបានបងណាមក20ដុល្លារមក20ដុល្លារអាចគេទៅតាមទៅចាំម៉ាក់ឡាយហើយទៅគំមកចានមក20ដុល្លារបងបងបានជាមួយនឹង10ទឹក1បងប្អូនណា20ដុល្លារបានជាមួយនឹង10ទឹក1ទៀត20ដុល្លារបាន10ទឹក1គំច្រឡំណាគេមិនមែនពីដើមចេកទេណាគំច្រឡំបងប្អូនអរគ្នាខ្ញុំយកមកសក់វែងតែនតាយអើយបត់អីគេបត់ទីណាគេបត់អីគេជិះដៃហ៎ត្រង់នំ53តើបងប្អូនអ្នកគ្នាជួយខមមិនម្នាក់មួយមកបងប្អូនណាខមមិនម្នាក់មួយមកឬមួយក៏សៀមម្នាក់មួយណែប្តីពួងទីទៅសក់កាត់ឲ្យគ្នាណែសៀមម្នាក់មួយម្នាក់មួយបងប្អូនអ្នកគ្នាតោះឥឡូវយើងកុំឲ្យធុញទ្រាន់នឹងដាំជែកចុះយើងបើលទៅដាំលៀបម្ដងនេះយើងបើលមករកដាំលៀបវិញអូញាក់សាច់បងប្អូនអ្នកគ្នាតោះយើងបើលមករកដាំលៀបម្ដងយើងធុញទ្រាន់នឹងដាំជែកហើយឥឡូវយើងបើលមករកដាំលៀបម្ដងបងប្អូនអរគ្នាទិញ XS មួយកំប៉ុង20ដុល្លារថែមជូនជាមួយនឹង10ទឹកមួយបងប្អូនណាថែមជូនជាមួយនឹង10ទឹកដ៏ស្រស់ស្អាតមួយតែម្ដងបងប្អូនខមមិនលេងអ្នកមួយអ្នកមួយបងប្អូនអរគ្នាខមមិនលេងអ្នកមួយបើលមកខាងនេះភ្លឺជាងហ្នឹងដូចគ្នាតោះបងប្អូនអរគ្នា
មួយកំប៉ុង20ដុល្លារហ្វ្រីសេវា24 25ខែក្រុងហើយថែមដបទឹកមួយទៀតបងប្អូនថែមដបទឹកមួយទៀតឡាយតាមសមាជិករបស់បងប្អូនខ្ញុំឡាយតាមសមាជិកខ្ញុំមិនទៅបោះបោញឲ្យអស់លុយអីអត់ប្រយោជន៍ទេបងប្អូនអរគ្នាឡាយតាមសមាជិកទៅយើងឡាយបានប៉ុន្មានយកប៉ុណ្ណឹងណាយើងឡាយបានប៉ុន្មានយកប៉ុណ្ណឹងទៅអាហ្នឹងចាំមិនថាយើងឡាយបានប៉ុន្មានយកប៉ុណ្ណឹងទៅហើយសូមបងប្អូនជួយ share ជួយ like ម្នាក់មួយម្នាក់មួយមក comment ម្នាក់មួយមកបងប្អូនអរគ្នាហើយរកចែករកបើអត់ share ហងហើយបងបងអត់ share ហើយអត់ឡើងវិជ្រូចឹងចាទេបងបងចាទេអត់ឡើងវិជ្រូចែកចាទេបងបងណាអត់ឡើងវិជ្រូចែកអត់បានទេសាររកវិញទីមកថ្លៃដែរអញ្ចឹងណាយើងទៅរកអ្នកដែនតាក់សោះបងបងណាជា friend Facebook ខ្ញុំឃើញតែខ្ញុំតាក់ខ្ញុំថតថោះហើយ20ដុល្លារបងបងណាបងប្អូនដែលគាត់មានរឿងកំាប់ទុលលុលអីគឺគាត់បងបងដែលគាត់កាំងគីឡូបងបងកាំងគីឡូកាំងអីទៅញ៉ាំបានបងបងញ៉ាំលទ្ធផលផ្សេងក៏អត់ស្រក់ញ៉ាំអីក៏អត់ស្រក់ fasting ក៏អត់ស្រក់របបអាហារក៏អត់ស្រក់បងបងអាចសាក់សាក់ប្រើ XS នេះបានបងចាប់ប្រើពី2ថ្ងៃទៅ3ថ្ងៃទៅដឹងលទ្ធផលហើយបងមិនចាំច្នៃពេលប្រើមួយអាទិត្យពីរអាទិត្យអីទេប្រើតែ3គ្រាប់ហ៎បងដឹងហ្មងថាបងបងស្រក់ពិតពិត3គ្រាប់ហ្នឹងធូរក្បាលពោះធូរខោអស់លេងហ៎បងបងអ្នកគ្នាណាស្រក់ហើយជាងចង់ឡើងនេះខ្ញុំនេះតែ2ថ្ងៃបងបងនេះ2ថ្ងៃហ៎មក2ថ្ងៃហ៎ទូខោទូបពោះអស់ហើយបងប្អូនគ្នាហើយសំខាន់ណាចំណាញ់នេះចំណាញ់មែនតើអត់ស្រកធូងណាបងបងនេះចំណាញ់ចំណាញ់មិនដល់ទឹកមួយទៀតហ្នឹងណាបានហ្នឹងណាបានអត់មានអត់បានទេហ្នឹងណាបានមកប្រទេសកម្ពុជារត់មានទេទិញ XS កន្លែងណាក៏ដោយគាត់ដែរបានដល់ទឹកដែរបងប្អូនអស់គ្នាតែខ្ញុំតែខ្ញុំណានេះតែប្រម៉ូសិនផងខ្ញុំទេបានមានណាបើខែពីប្រម៉ូសិនខ្ញុំអត់មានទេអត់មានអត់មានទេអត់មានទេមើលតើបងបងកុំគិតច្រើនតើមានប្រម៉ូសិនណាកុំគិតច្រើនតើមានប្រម៉ូសិនណាទិញហើយចំណាញ់ចំណាញ់ហើយបានរៀងស្អាតទៀតចា៎ចំណៃឲ្យបានបានរៀងស្អាតទៀតបងប្អូនអរគ្នាបងអើយសម័យឥឡូវគេលេងចង់បានរៀងធំដែរបងគឺចង់បានគីឡូត្រឹមតូចបំផុតក៏ត្រឹម50គីឡូសាយអឹមដែរបង55គីឡូដែរចា៎55គីឡូពាក់កសំឬមកក៏បងចង់បានតូចចំណែកឥឡូវខ្ញុំ54ណាឥឡូវខ្ញុំពងចាប់ដាំស្រក់អត់តន់ថ្លឹងគីឡូឥឡូវខ្ញុំចាប់ដាំថ្លឹងគីឡូចាប់ដាំថ្លឹងហើយតែអត់តន់ចេញវីដេអូឯងខ្ញុំចាប់ដាំប្រើអស់មកកំប៉ុងសិនបងខ្ញុំចេញវីដេអូឲ្យបងបងមើលដោយសារចាប់ដឹងថាខ្ញុំចង់បាន49 48គីឡូតែខ្ញុំបានអត់អញ្ចឹងណាដោយសារឥឡូវខ្ញុំកំប៉ុង54គីឡូ54ហើយស្រក់មួយគីឡូມັນត្រូវ54 54ស្រក់6គីឡូ48 6គីឡូខ្ញុំជឿថាមកកំប៉ុងនេះខ្ញុំស្រក់ដល់6គីឡូក៏48ឯងបងប្អូនអរគ្នាកុំគិតយូរកុំគិតយូរកុំគិតយូរមកជួបអូមទម្លាក់លេខថាយក XS1 ព្រីជាមួយនឹងនេះព្រីជាមួយនឹងដបទឹកមួយបងប្អូនអរគ្នាចាំបងមនុស្សយើងតែយើងគីឡូធ្ងន់គីឡូធាត់ហ្នឹងឃើញចាស់ជាងវ័យហ្មងបងៗជួយតែចែកគុំមុខស្មានច្រើនបងប្អូនអរគ្នាគិតលឿនធ្វើលឿនបានលឿនស្អាតលឿនបងប្អូនណាគិតលឿនធ្វើលឿនស្អាតលឿនបងប្អូនអរគ្នាចាបងប្អូនអរគ្នាគិតលឿនធ្វើលឿនស្អាតលឿនកំពុងតែក្រផងបងប្អូនអើយកំពុងតែក្រផងមកដល់ផ្ទះទូកង់ក្រោយបឹងអស់30វិលទៀតចាប់អូយហេងវាដល់ហើយវាដល់ពីដល់កំណត់វាបងប្អូនអើយវាមួយឆ្នាំជាងសបកកង់ម៉ូតូខ្ញុំគឺមួយឆ្នាំជាងគឺខ្ញុំដូរសបកម្ដងមួយឆ្នាំកន្លះអីចឹងទៅប្រើបានយូរដែរហ្នឹងមួយឆ្នាំកន្លះអីអស់20 30វាខ្ញុំដូរទៅប៉ុន្តែវាមកផ្ទុះចង់អាពេលយើងអត់លុយនេះស្អាតចុយយ៉ាវាមកផ្ទុះចង់អាពេលយើងអត់លុយបងប្អូនមើលតោះបងប្អូនអរគ្នាជួយតាមអ្នកមួយតម្លាក់លេខបុកទីតាំងម្នាក់មួយមកបងប្អូនអរគ្នាតោះត្នាក់ហើយបងបងមិញហើយ Hello មិញហើយប្រៀមបាយខាងក្នុងដងអូយបលមកឡើងម៉ែទៅម៉ែមកអឺនេះឡើយណាអេបលមកតើបងប្អូនអរគ្នាស
xe mẹ muốn mà xe mẹ muốn mà lấy cho nhóm thứ ấy là cho nhóm thứ ấy bắn tập bài chất bóng vốn thầm ơn mắt cho nhóm thứ ấy bắn tập bài chất bóng vốn chỉ trong ai trình vô chừng 8 phần xong rồi à cho ấy à cái lụa đôi thầm thử chứ ngọt ấy mình đã mơ để đọc à còn là cái like thật giá thông mai họp hồi bây giờ họp khê anh ơi tôi chết mẹ thật ra lời thật ra lời nhưng like thật ấy bạn vô chờ nè chứ mình hà à những lái lụa tâm thở ở miền tây là cái mười tỷ đó là bây giờ cái lái phật phía mày còn lái phật đó lên lái chơi chào ấy tập này chị sẽ mơ lái phật lái chơi chào tập này tẹt sẽ ấy cho ấy à cho mười mươi à thầm thở ở mười tỷ ấy lụp ra thầm thở ở mười cái trang nhom chuột đấy tại nhom chết chuột tê nhom chết trầm trầy của một nó này đấy đó nhom chết trầm trầy mình đã món tại tây á nè lại canh đó chụp lên xem sao ông bố nó không đi cho lại chọc chướng nè តើបងបងចំពោះ XS មកកប៉ុង20ដុល្លារបងទិញឥឡូវមាន promotion ថែមដបទឹកដ៏ស្រស់ស្អាតមួយដបហើយនឹង free សេវាជូនបង25ខែក្រុងបងបងនៅតែគាត់កាំងគីឡូញ៉ាំឯក៏ស្រកញ៉ាំឯក៏ស្រក fasting ក៏ស្រកញោមហ្នឹងអ្នក fasting បងអើយ fasting ម៉ែអា fasting ឯងស្រកយ៉ាងអស់ហើយកន្លះគីឡូមួយគីឡូតទៅញ៉ាំតែមួយថ្ងៃវិញឡើងដល់2-3គីឡូវិញអានោះវាពិបាកណាស់បងបងហើយអានេះអត់តមកទាំងអស់សម្រាប់បងបងនេះគាត់ធ្វើការពេលយកញ៉ាំបាយញ៉ាំអីក៏អាចប្រើបានដែរបងអត់មានឡើងគីឡូទៅណាឯងឧទាហរណ៍ថាបងបងក៏ចង់ស្រក5គីឡូគាត់ចង់ស្រក5គីឡូហើយគីឡូគាត់ដល់5គីឡូដែលគាត់ស្រកតែពេលនេះទៅគាត់អត់ចង់ស្រកលឹះនឹងទៀតទេតែបងបងចង់ឲ្យគីឡូថេបងបងញ៉ាំមួយថ្ងៃខានមួយថ្ងៃហើយញ៉ាំមួយថ្ងៃតែកន្លះគ្រាប់បានដែរបងបងយូរទៅគឺ XS ជួយបានបងបងណាចង់បានគីឡូដូចប្រាថ្នាណាបងបងយូរទៅបងបងបើសិនជាចង់បានអាចពលិថាយក XS យក XS មួយថែមដបទឹកដ៏ស្អាតស្អាតហ្វ្រីសេវាជូនបង25ខែក្រុងបងបងលោកញ៉ាំបានតែ2ថ្ងៃម៉ែមើលណែអូចេញឆ្អឹងចនីអូតិចទៀតចេញនឹងទៀតតិចទៀតមើលខ្ញុំលេងស្គាល់បងបងតិចថាតិចទៀតទៅស្រីស្អាតអីមើលលេងស្គាល់ហើយស្គាល់ស្គាល់ឲ្យហាយបងបងតិចតិចខ្ញុំស្គាល់ស្អាតលេងស្គាល់ខ្ញុំលេងស្គាល់ហើយលោកលេងចង់ហ្មងលេងស្គាល់យ៉ាងម៉េចបងស្គាល់គ្នាស្គាល់ហើយតែទៀតខ្ញុំស្អាតខ្ញុំស្គាល់មកខ្ញុំលេងស្គាល់ហើយណាយើងតែថាជិះបងបងធ្វើអែបអែបហើយណាអឺអឺច្រឡំស្មាតទៅច្រឡំនិយាយស្ដីចាំបងបងធ្វើអែបអែបហើយទៀតធ្វើការសំណងឲ្យលេងស្គាល់គ្នាធ្វើការធំដុំណាមើមកតែពីខមមិនមួយមើតិចទៀតចៃឲ្យតិចទៀតធ្វើការសំណងលេងស្គាល់គ្នាហើយធម្មតាបងប្អូនតែយើងតច្រអាស់ការងារអីគេយើងធ្វើបានដែរជុំទៅគឺយើងការងារស្អីក៏ដែរក៏មានតម្លៃក៏សុចរិតទាំងអស់យើងធ្វើការសុចរិតទាំងអស់យើងដល់លួចដល់ផកបានហើយអញ្ចឹងណាតបងបងជិះទីម្នាក់មួយមកនេះអូយស្ងាត់ហើយណាចូលមើលរហូតវីយូប៉ុន្តែបងបងមានតែគេខមមិនអូនសោះឥឡូវចេះហើយលើករត់លើខ្លួនហ្វ្រីបងដាក់យូលេខកូដយកហ្វ្រីហើយទីនេះមួយទីកុំឲ្យអស់សេវាបងបងត្រីយមទៅតែមកបងបងចេះរត់លើខ្លួននេះ
A1 ដាក់ហ្មងតែសៀសិនចំពោះអ្នកសៀខ្ញុំឲ្យបងសៀ A1 យកសេវាសៀឲ្យដាក់ A1 បងប្អូនអរគុណសៀឲ្យសេវាបងផ្លែរូបអត់យកទេសៀឲ្យ A1 គឺបានរូបមួយភ្លាម A1 បង A1 បងប្អូនអរគុណ A1 ហ្មង A1 A1 បងដាក់ comment ដល់ស្រឡាញ់អានេះ54គីឡូចុះសាគីឡូខ្ញុំ54 54គីឡូចុះ size M មកបង SM size SM បងបងសៀយក free បងប្អូនអរគុណរមអ្នកដែរពាក់ណាបងបងស្រឡាញ់យកបានបងសៀយកឲ្យដាក់ XS មួយទៀតដាក់ទៅទាំង Pro ហ្មងបងបបងយករូបសៀយករូបនេះ free XS មួយទៀតគឺខ្ញុំអត់យកសេវាគឺយកទាំងព្រមដាក់ផ្ញើឲ្យទាំងអស់តែម្ដងស្អាតណាស់បងបងអ្នកពាក់អត់ឃើញថតទេតបងបងឆ្លាញ់ដាក់លេខកូដយក A1 អត់គេគេអត់គេគេអឺទៅស្តាយពីក្រោយទេកូនេះកូកូគេពងឡាយតបងបងតោះប្រម៉ូសិននឹងកំណត់បងបងប្រម៉ូសិន10ទឹកយើងសល់តែ4 5ទៀតណាតែយើងអស់4 5ហ្នឹងហើយយើងលេងថែមជូនបងបងហើយបងបងយក XS 1ថែម10ទឹកដល់ស្រស់ស្អាត1ហ្វ្រីសេវាជូនបង25ខែក្រុង25ខែក្រុងបងប្អូនអរគុណតោះពីសាច់ងាប់ហើយណាគេស្គាល់ញ៉ាំមើងឡាយសាច់ងាប់តោះពួកម៉ាក់ថ្នាក់ហើយនេះតោះ25ខែក្រុងតោះអេរត់មកបាក់ត្រូវអត់មកពួកម៉ាក់ទម្លាក់យកថាស្រឡាញ់យកមួយតោះចំពោះបងបងនៅចង់បាន XS បងបងដាក់ថា XS តែប៉ុណ្ណឹងបានបងខាងយើងនឹងតបឆាតជូនបងភ្លាមភ្លាមបាច់តម្លាក់លេខបងខ្លាចចោលខ្លាចចោលទេទៅអញ្ចឹងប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 ងខមមិនអូយខ្ញុំយ៉ាត់ឆេងហ្នឹងអញសូររហូតនេះអត់ហត់ទេចំពោះបងបងនៅចង់បាន XS ដាក់ថា XS ខាងយើងតបខមមិនជូនបងបងអរគុណបងសម្រាប់ Kicker បេះដូងបងណាចាខមមិនបងខមមិនខមមិនបងខមមិនអរគុណច្រើនមែនតើបងបងសម្រាប់ដាក់ Kicker បេះដូងបងបងខមមិនអីម្នាក់មួយម្នាក់មួយចឹងណាបងប្អូនអរគុណបងប្អូនដែលគាត់ចង់បាន XS គឺថ្ងៃនេះគឺប្រម៉ូសិនគឺអែមណាបានដល់ទឹកមួយទៀតគឺចំណេញមែនតើចំណេញកំណត់បងបងចំណេញមែនតើគឺខ្ញុំព្រីតរអស់ពីតុកតែម្ដងខ្ញុំព្រីតរអស់ពីតុកបងបងស្រឡាញ់រូបលើខ្លួន54គីឡូចុះបង size SM 54គីឡូចុះ size SM បងដាក់ថា A1 បងបងដាក់ថា A1 ហ៎បងបានធ្វើ free ហ៎ចំពោះអ្នកសៀអរគុណច្រើនសម្រាប់ដាក់ sticker បេះដូងចាបងចាអរគុណច្រើនមែនអរគុណមែនតើបងប្អូនអរគ្នាជួយ share ឲ្យឡើងមួយមួយអូចូលហើយស្រួលបងប្អូនអរគ្នាឆានមកសកណាត់យូរហើយនឹកសកណាត់បងបងស្អាតបាន live ហ៎សាស្អាតយើងចូល level thot ហ៎បងស្អាតយើង level thot រឿងថតរឿងខ្លីណាស់ងាក់មកសែងរឿងសល់ឲ្យ live ហ្មងស្អាតទៅហើយរឿងទៅអីប្រហែលរឿងប្រហែលរឿងបន្តិចហើយថតថែមទៀតថតថែមទៀតតាមសេប្រូឡងតោះបងប្អូនអរគ្នាជួយសៀមម្នាក់មួយបងប្អូនណាជួយសៀមម្នាក់មួយហើយអឺបានជាមួយនឹងប្រម៉ូសិន XS ថែមជាមួយនឹង10ទឹកបងប្អូនថែមជាមួយនឹង10ទឹកហើយហ្វ្រីជាមួយនឹងសេវា25ខែក្រុងបងប្អូនអរគ្នាហៅណាបានហៅបានទេអានេះកាមេលីបងប្អូននេះកាមេលីស្គាល់មកកាមេលីបងប្អូននេះបងបងចេញចេញដល់ពីអ្នកម្ដងកាមេលីក្អូបណាស់ហិតមើលនេះក្អូបអត់អញ្ចឹងណាបងបងយើងចេះនិយាយតាំងពីអាប់ដេតប្រព័ន្ធយើងស្គាល់ផលិតផលច្បាស់ពីគុណភាពវាយើងចេះនិយាយតាំងពីអ្នកស្រួលចែកគ្នាឡាយចាថ្ងៃនេះយើងសំឡាយ2ម៉ោងដាច់ចាតោះបងប្អូនអរគ្នាបងប្អូនដែលមើលខ្ញុំកុំធុញណាបងប្អូនណាកុំធុញឲ្យខោះបងប្អូនណាដែលមានរាងកំមាប់ទលលមានរាងកលោធ្ងន់ធ្ងន់ហើយពិបាកដកក្នុងការដកដង្ហើមពាក់កាអីក៏ពិបាកធ្វើអ្វីក៏ពិបាកបងប្អូនអរគ្នាបងប្អូនញ៉ាំជាមួយនឹង XS មួយកំប៉ុងញ៉ាំជាមួយនឹង XS មួយកំប៉ុងអឺញ៉ាំរាល់ពេលព្រឹកបងប្អូនណាងើបក្រោកពីដីព្រៀមញ៉ាំមួយក្របហើយញ៉ាំជាមួយនឹងទឹកក្តៅអូនៗប្រសិទ្ធភាពលឿនបំផុតបងប្អូនណាកន្លះម៉ោងបងប្អូនចាំបងប្អូនញ៉ាំអាហារកន្លះម៉ោងចាំបងប្អូនញ៉ាំអាហារពេលព្រឹកបងប្អូនណាកន្លះម៉ោងចាំបងប្អូនញ៉ាំ XS 1កំប៉ុង20ដុល្លារហ្វ្រីជាមួយនឹង10ទឹកមួយហើយហ្វ្រីសេវាជូនបងប្អូនទៀតហ្វ្រីជាមួយនឹង10ទឹកហើយហ្វ្រីសេវាជូនបងប្អូនទៀតបងប្អូនសូមអឺចេះបងប្អូនសូមជួយសៀមម្នាក់មួយបងប្អូនណាជួយសៀមម្នាក់មួយកុំធុញបងប្អូនកុំធុញខ្ញុំឲ្យសោះបងប្អូនកុំធុញខ្ញុំ
ធុញខ្ញុំធ្វើអីបើធុញដាក់បេះដូងមួយម៉ៅតោះបើធុញដាក់បេះដូងមួយម៉ៅដាក់មែនណាគេដាក់ចុចប៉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 តើបងប្អូនអរគ្នាជួយសែមអ្នកមួយបងប្អូនណានេះXS មួយកំប៉ុងមក20ដុល្លារហើយអត់មានប៉ះពាល់សុខភាពទេបងប្អូនអរគ្នាណានេះគឺជាប្រភេទស្ករបៀនតម្រក់គីឡូប្រភេទស្ករបៀនតម្រក់គីឡូมันជាប្រភេទมันមិនជាប្រភេទឆ្នាំពេទ្យទេបងប្អូនអរគ្នាมันមិនជាប្រភេទឆ្នាំពេទ្យទេណាมันមិនជាប្រភេទឆ្នាំពេទ្យទេគឺជាប្រភេទស្ករបៀនតម្រក់គីឡូមួយប្រអប់20ដុល្លារហើយខ្ញុំសូមប្រណាំបន្តិចប្រយ័ត្នទិញប៉ះចំរបស់ខ្លាំងខ្លាយបងប្អូនអរគ្នានេះបងប្អូនមុននឹងទិញបងប្អូនមើលឲ្យមែនតើនេះគេដាក់ផលិតផលពុតហើយហើយមិនធំតែប៉ុណ្្នឹងណានេះមើលមាននៅលើនេះទៀតមានsticker 7ពណ៌ទៀតនេះ sticker អារបៀប sticker ប្រកប់7ពណ៌ឥឡូវនិយាយរឿងប៉ាត់មើលបងបងអឺមានគេឆាតចូលផេកខាងយើងខាងអូនណាគេឆាតសួរថាចេះអូន XS អូនឯងមកកំប៉ុងប៉ុន្មានហើយទៅយើងក៏ប្រាប់វិញថាបង XS ខាងយើងមកកំប៉ុង20ដុល្លារមកបងយកឥឡូវព្រីសេវាជូនបងគេថាចេះអូអូនឯងលក់ថ្លៃម៉េចហើយខាងបងទិញតា5 10រៀលខ្ញុំថាអូយបងឯងទីខាងណាបានថោកម៉េចថាងគេលក់តាមផ្សារបងបងឥឡូវបងបងស្ដាប់ខ្ញុំបន្តិចណាគេថាគេទិញតាមផ្សារខ្ញុំថាអត់ដែរមានទេបងតម្លៃ15ស្បីយើងទិញចូលគាត់បានដែរអញ្ចឹងណាតម្លៃគីឡូមួយឯងប៉ះរបស់ខ្លាំងខ្លាយថាគេថាគេថាចេះអូប៉ុន្តែអូនណាបងទិញអាដបងទិញក្រុមហ៊ុនផ្ទាល់គឺបងញ៉ាំស្រកអញ្ចឹងណាប៉ុន្តែអាបងទិញក្រោយ15រៀលនេះគឺទិញនៅផ្សារអត់មានសបកមានអីទាំងអស់ហើយបងញ៉ាំស្រកសោះគេសួរយើងវិញណាហើយអានេះគេដាក់កកឲ្យបងញ៉ាំនេះអត់ទេហើយតែខ្ញុំក៏សុំគាត់ថាឥឡូវបងមកចាំជួយថតកំប៉ុងបងអូនមើលតិចណាក៏ពេលគេថតបកមានប្រអប់ទេបងបងរបស់ខ្លាំងខ្លាយអត់មានប្រអប់បែបនេះទេ15រៀលគឺលក់ថោកហ្នឹងបងបងថោកមែនប៉ុន្តែវាអត់ស្រកអ្ហ្មងយកណាចុះនេះ20ដុល្លារបងប៉ុន្តែវាបានសុវត្ថិភាពហើយវាពលឿននៃការសម្អកគីឡូយើងឲ្យវាស្រកដឹងណាប៉ុន្តែអាថោកគឺអត់ស្រកឲ្យបងបងអត់ស្រកសោះចាំបងបងទិញប្រយ័ត្នមែនទែនរឿងរបស់ខ្លាំងខ្លាយខ្ញុំហ៊ាននិយាយតែសារខ្ញុំមានផុសតាំងគេឆាតចូលភេកខ្ញុំមកចង់បានផលិតផលពិតទិញខាងយើងមកទិញក្រុមហ៊ុនមកត្រឹមត្រូវថារបស់ប៉ាត់គឺមានបែបនេះទិញខាងដំណើរចែកចាយណាអត់តែមានអញ្ចឹងគឺប៉ាត់ប្រកាសហើយបងបងវាមិនមែនគឺថាទិញតែពីខ្ញុំទៅខ្លះៗទាំងអស់អរគុណបងប្អូនអរគុណសម្រាប់សម្រាប់ផលិតផលបងប្អូនមិនដឹងមើលផលិតមើលទៅនេះនេះផលិតមើលគេដាក់ផលិតផលពុតហើយជាមួយនឹង sticker ខាងលើនេះនេះ sticker 7ពណ៌ខាងលើនេះបងប្អូនអរគុណនេះ sticker 7ពណ៌ហើយរបស់ខ្លះៗគឺមានប្រអប់ទេបងប្អូនអរគុណរបស់ខ្លះៗមានប្រអប់ទេហើយរបស់ប៉ាត់របស់ប៉ាត់គឺទិញថែមប៉ាត់នេះបងប្អូនអរគុណទិញមួយកំប៉ុង20ដុល្លារថែមជាមួយនឹងដបទឹកមួយគឺដបទឹកដ៏ស្រស់ស្អាតមួយគឺតម្លៃវា3 4ដុល្លារដែរបងប្អូនណានេះដបទឹកនេះ3 4ដុល្លារដែរអាចដាក់កាហ្វេញ៉ាំក៏បានដាក់ទឹកសម្រាប់បងប្អូនណាគាត់ហាត់ប្រាណគាត់ហាត់អីចឹងណាគាត់ហាត់ប្រាណក៏ដាក់ទឹកញ៉ាំគាត់ហាត់ប្រាណហើយក៏ដាក់ទឹកញ៉ាំគាត់ដាក់ទឹកញ៉ាំទៅបងប្អូនមកទីធ្វើធម្មតាអាចហើយគាត់អាចដាក់ទឹកខ្លះសេនទូរកោបានទៀតបងប្អូនអរគុណគឺអែមមែនទែនគឺអែមមែនតើបងប្អូនអរគុណជួយខមមិនម្នាក់មួយម្នាក់មួយបងប្អូនអរគុណណាខមមិនម្នាក់មួយសាមម្នាក់មួយដាក់ sticker បេះដូងម្នាក់មួយក៏បានដែរបងប្អូនអរគុណដាក់ sticker ម្នាក់មួយក៏បានដែរហើយសម្រាប់ទាំងខ្ញុំពេលនេះអឺមិនបាច់បងប្អូនទួខ្ញុំតន់ទេថាខ្ញុំឡាយទៅណាគឺខ្ញុំឡាយនៅស្រុកកណាតខ្ញុំនៅភូមិស្វាយបងប្អូនអរគុណខ្ញុំឡាយនៅផ្ទះខ្ញុំដែរខ្ញុំតែងតែនិយាយថាផ្ទះបងមលូសនឹងឯងគឺខ្ញុំឡាយនៅផ្ទះខ្ញុំនឹងឯងបងប្អូនអរគុណអឺឥឡូវហ្នឹងគឺខ្ញុំកំពុងតែថាត់នៅភូមិស្វាយបងប្អូនខ្ញុំកំពុងតែស្ថិតនៅភូមិស្វាយវានៅខណ្ឌព្រែកនៅដែរបងប្អូនអរគុណណាគឺមួយកំប៉ុង20ដុល្លារ20ដុល្លារថែមជូនជាមួយនឹងដបទឹកដ៏ស្រស់ស្អាតមួយថែមជូនជាមួយនឹងសេវាមួយតង់ទៀតហ្នឹងបានបងប្អូនអរគុណហ្នឹងបានទិញក្រៅពីខ្ញុំអត់ទេណាបងប្អូនអរគុណទីច្រឡំទីច្រឡំទៅទិញផេកទេសួររកគេថែមមួយហ្នឹងគឺអត់បានទេអត់បានទេតែថាអត់បានគឺអត់បានហើយថាអត់បានគឺអត់បានហើយបងប្អូនអរគុណចាំមកថាទិញចំណេញទិញខាងខ្ញុំចំណៃខ្ញុំដាក់បងប្អូនសិនតតអស់ពីស្តុកបងប្អូនណានេះតតអស់ទៅណាបងបងបងប្អូនកំប៉ុងនេះពីស្តុកហើយ
ខ្ញុំលក់ប្រម៉ូសិនហ្នឹងតែក្នុងការ live របស់ខ្ញុំទេខ្ញុំលក់ប្រម៉ូសិនតែក្នុងការ live របស់ខ្ញុំទេបងប្អូនអរគ្នាណាបងប្អូនដែលចូលក្រោយៗអាច screenshot ឆាតចូលពេកបានប៉ុន្តែយើងបានតែមួយនេះទេអត់បានថែមនេះទេបងប្អូនណាអត់បានថែមជាមួយនឹងប្រម៉ូសិនតែក្នុងការ live ទេបងបងប្រម៉ូសិនតែក្នុងការ live ទេបងប្អូនអរគ្នាណាប្រម៉ូសិនតែក្នុងការ live ទេហើយគឺច្បាស់ដែរដូចខ្ញុំនិយាយម្សិលមិញអញ្ចឹងគឺបងប្អូនណាបងប្អូនស្រីស្រីដែលគាត់គិតថាគាត់មានកូនហើយគាត់ថាជិលថត់ឲ្យថត់ទៅអាអញមិនធ្វើខ្លួនអត់ណាគេមើលអត់ប្រដេញមើលបងប្អូនកុំគិតអញ្ចឹងខុសណាបងប្អូនកុំគិតអញ្ចឹងខុសហើយកាលនិយាយអញ្ចឹងគឺខុសហើយគិតអញ្ចឹងគឺខុសបងប្អូនបងប្អូនអ្នកគ្នាធម្មតាមនុស្សប្រុសតាវានៅផ្ទះជាមួយមនុស្សស្រីដែលអត់ស្អាតវាតែងតែនិយាយឲ្យថាអូនអើយបងមិនខ្លាញ់ណាគេក្រៃពីខ្លួនឯងទេប៉ុន្តែធៀបគាត់វាទៅក្រៅណោះទៅក្រៅបាត់ហើយចូលក្រៅគេអោបស្រីធ្វើមិនដឹងប៉ុន្តែបើសិនជាបងប្អូនស្រស់ស្អាតបើសិនជាបងប្អូនស្អាតទិញផលិតផល XS ទៅថែរក្សារាងឲ្យស្អាតឲ្យស្រឡូនហើយលាងខ្លួនឲ្យខ្ចីញ៉ាញ់ចៃញ៉ាញ់បងប្អូនអរគ្នាអើយប្តីប្រាក់ខែ500ឲ្យទាំង500មិនមែនឲ្យតែ250ណាបងប្អូនអរគ្នាគឺខ្ញុំនិយាយចឹងគឺត្រូវអត់ខុសទេគឺសម្រាប់មនុស្សមួយចំនួនចង់មិនថាបងប្អូនអរគ្នាស្រឡាញ់ខ្លួនយើងឲ្យច្រើនច្រើនតឡាញ់ខ្លួនយើងឲ្យច្រើនច្រើនកុំផ្គប់ចិត្តអ្នកដតីហើយមួយទៀតកុំគិតអកតៈទៅលើខ្លួនឯងកុំគិតអកតៈទៅលើខ្លួនឯងគិតថាខ្លួនឯងមានប្តីមានកូនហើយធាត់ឲ្យធាត់ទៅអត់ខ្វល់ទេណូបងប្អូនកុំនិយាយអញ្ចឹងបងប្អូនធ្វើអញ្ចឹងអត់ល្អទេអត់ត្រូវទេខ្ញុំអត់គ្រប់ត្រួតទេណាបងប្អូនអរគ្នាខ្ញុំរីកមិនដល់បងប្អូនទាំងអស់គ្នាថែរក្សារាងឲ្យបានល្អល្អថែរក្សារាងឲ្យបានស្អាតស្អាតទាំងអស់គ្នាបងប្អូនណាដើម្បីឲ្យបងបងប្រុសប្រុសប្រុសហ្នឹងដើម្បីឲ្យពួកនារីកราโอเคអេដាច់ដៃទាំងអស់គ្នាបងប្អូនទាំងអស់គ្នាអរេយីលេយមកទាំងគ្នាចង់និយាយថាដូចខ្ញុំនិយាយចឹងបងប្អូនណាគឺទិញផលិតផល XS យកទៅញ៉ាំយកទៅញ៉ាំដើម្បីសម្រក់គីឡូដើម្បីឲ្យប្តីយើងស្រឡាញ់យើង 100% បងប្អូនទាំងគ្នាកុំចេះតែថាកុំចេះតែនិយាយថាបាត់បាត់ទៅអញធាត់ធាត់ទៅអញមានកូនអញមានប្តីហើយគឺណូកុំបងប្អូនណាគឺកុំបងប្អូនអរគ្នាតាប់$20ដុល្លារបងប្អូនចំណាយលុយតា$20ឯងបានជាមួយនឹងកាដូជូនបងមួយទៀត20ដុល្លារណាអត់តមអីប៊ីយ៉ាក៏តមបងធ្វើការជប់អាចកំងបានដែរអត់តមអីបងប៊ីយ៉ាក៏អាចញ៉ាំបានដែរញ៉ាំអីក៏បានណាយូរហ្នឹងទៅគឺញ៉ាំអានេះគឺអត់តមអីទាំងអស់បងប្អូនញ៉ាំប៉ុន្តែអត់ធាត់ទេអត់តមអីទាំងអស់បងប្អូនញ៉ាំគឺអត់ធាត់ទេបងប្អូនណាអត់ធាត់ទេចម្លាក់លេខមិនចម្លាក់លេខក៏បានហ្នឹងមកដាក់យក XS 1ទៅដាក់យក XS 1គឺយើងនឹងថែមជូន10មួយហើយគឺយើងនឹងព្រីជាមួយនឹងសេវាជូនបងបងទៀតតោះព្រីហីបានលឺហើយអត់អីទេទៅមកទេចំពោះបងបងដែលគាត់ធ្វើការយប់គាត់ខានតែពេកថាគាត់ថាញ៉ាំ XS ទៅញ៉ាំប៊ីយ៉ាបានអត់ទេបងបងញ៉ាំ XS បងញ៉ាំប៊ីយ៉ាបានគ្រាន់ថាប៊ីយ៉ាធ្វើយើងឡើងគីឡូបងណាបងអេប៊ីយ៉ាធ្វើយើងឡើងគីឡូអាចជាក់ហ្នឹងបងឡើងគីឡូខ្លះបើយើងញ៉ាំច្រើនទៅតឡើងប៉ុន្តែបើសិនជាបងធ្វើការយប់រួមមើលក៏បងញ៉ាំប៊ីយ៉ាជាប្រចាំចុះបងអាចប្រើ XS បានគឺយើងជួយទប់គីឡូយើងកុំឲ្យឡើងហើយវាកាន់តែស្រកអស់បងកាន់តែញ៉ាំកាន់តែស្រកកាន់តែញ៉ាំកាន់តែស្រកបងបងចាំអីទៀតមកបងអាចតលាក់លេខឥឡូវ XS មកកប៉ុង20ដុល្លារព្រីសេវាថែម10ទឹកទៅស្រស់ស្អាតនេះមួយបងបងតាមបងវត់វើចំនួនថែមមានកំណត់បងបងដបយើងមាននឹងស្តុកតាមហានទៀតណាបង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 អត់ទិញឥឡូវគឺស្ដាយក្រោយហើយហើយចំពោះដបទឹកហ្នឹងហ្វ្រីតែក្នុង LINE ណាបងបងក្រៅ LINE បងអាច screenshot បងអាចឆាតចូលเพจបានប៉ុន្តែបងបាន XS ហ្វ្រីសេវាឲ្យបងអត់បានដបទឹកនេះមួយទៀតទេតោះបងបងលឿនកាត់លឿនធ្វើលឿនបងបងតិចទៀតណាខ្ញុំបញ្ចេញគីឡូស្រីមខ្ញុំ
ចេញជាវីដេអូហើយបងបងមើលថាខ្ញុំស្រក1គីឡូខ្ញុំអត់តន់ប្រាប់ទេនេះតោះខ្ញុំហៀងស្រក់ជាងហ្នឹងសិនតើអ្នកស្គាល់ខ្ញុំមកភ័ក្រខ្ញុំមុនហ្នឹងគាត់ខមមិនមកសួរប្រាប់សួរថាចេះអូយឥឡូវឯងស្រក1គីឡូខ្លាំងណាចឹងឥឡូវពង6ព្រើដែរបងបងព្រើឲ្យគាត់ព្រើគាត់ធាត់ទេគាត់ថាគាត់រៀងមានសាច់ឲ្យគាត់ព្រើឲ្យស្រក1ដើម្បីយក feedback ឲ្យបងប្អូនមើលទៀតយូរទៅឲ្យស្រក1ស្រក2ឲ្យបងបងមើលហ្មងចាំអីអីអានេះយើងម៉ាត់ចឹងហ៎ពីដែរស្អោបាញ់អីឆ្លមកបងបងអើបងបងចាំមកប្រម៉ូសិន XS ថែមកដោចាំមិនទៀតតម្លាក់លេឥឡូវបងកដោបានតែក្នុង line ណាបងបងក្រៅ line បានតែ XS នៅព្រីសេវាទេ20ដុល្លារដូចគ្នាតែបងបងគ្រាន់តែ XS យកក្នុង line ណា20ដុល្លារដូចតែគ្នាបងបងថែម10ទឹកទៀតសម្រាប់រូបនេះថែមហ្មងបងបងនរខ្ញុំថែមរូបខ្ញុំមកថែមមនុស្សណានេះហ្វ្រីបងបងហ្វ្រីហ្វ្រីជាមួយរូបនេះមួយបងបងគ្រាន់តែធ្វើការសែមួយហើយដាក់ជាមួយនឹងលេខ A1បងបងតែមួយដាក់ A1 ហ្វ្រីរូបហើយរូបនេះ54គីឡូចុះចាំដាក់យកបងណា54គីឡូចុះដាក់យកសាយស្រាញ់ម៉ូតនោះអាចដាក់បានត្រូវគីឡូត្រូវគីឡូចាំយកបើអត់ត្រូវគីឡូបាច់យកបងបងស្អាតខ្លាំងៗមកបងបែបសុភាពប៉ុន្តែទៅតាក់ទាញសុភាពប៉ុន្តែសិចស៊ីអីណាសុភាពសិចស៊ីប៉ុន្តែសុភាពសុភាពប៉ុន្តែមិនសុភាពលក្ខណៈថាធម្មតាតែមិនធម្មតាហ្នឹងឯងធម្មតាតែមិនធម្មតាអញ្ចឹងណាលក្ខណៈថាហៃសូតែមិនហៃសូធម្មតាតែធម្មតាបងប្អូនគ្នាធម្មតាអាសុភាពតែស៊ីស៊ីអូវ៉ាធម្មតាតែមិនធម្មតាណានឹងមិនឈួតមែនអត់ដឹងដែរតោះបងប្អូនជួយម្នាក់មួយមកបងប្អូនអើយតោះសាច់ប្រឡំយំខ្ញុំនេះតោះ20ដុល្លារបងប្អូនគ្នាថ្ងៃនេះខ្ញុំសែតដល់2ម៉ោងជាមួយញ៉ាំឡាយហ៎អាច្រឡំលិចឡំឡាយបងបង4បយូអត់រិចឆឹងគេឡាយយូយូបានបាត់តែខឹងច្រើនបងប្អូនអរគុណតែសែមួយបងប្អូនអរគុណតោះតើបងបងអើយជួយសែមួយបងបងមានបងបងណាដែលនៅចិត្តខ្ញុំអត់នៅចិត្តភូមិស្វាយអត់បងបងមកផ្ទះខ្ញុំមកទិញណោតជូនមកមកសូផងផឹកណោតជូនអរគុណអូស្មាណេតសានេនីសាហ៎តើបងបងសែមួយបងបងសែមួយបានប្រម៉ូសិនបានរូបហ្វ្រីបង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 អត់សែហងការមែនអត់ទេប៉ាអត់ទេដោះឲ្យណាប៉ាពុករវល់យកប៉ាវាយអាមិនយាយជួយដោះអាមិនយាយជួយដោះអាមិនយាយជួយដោះតើបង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 ចង់បានរៀងស្អាតគីឡូថេពេលខ្លះបងបងអត់ចង់ឡើងគីឡូក៏ចង់ស្ដាយគីឡូប៉ុណ្ណឹងបងបងញ៉ាំទុបគីឡូបងបងញ៉ាំទុបគីឡូវិញបងបងញ៉ាំទុបគីឡូយើងយើងញ៉ាំយើងញ៉ាំចង់និយាយថាយើងញ៉ាំគ្រឿងខ្លែមឆ្ងាញ់ឆ្ងាញ់យើងញ៉ាំប៊ីយ៉ាច្រើនច្រើនគឺយើងញ៉ាំជាមួយនឹង HS ទៅអត់ឡើងគីឡូបងបងណាអត់ឡើងគីឡូទេបងបង2ថ្ងៃហ៎បងបងនេះអត់អួតទេនេះអួតឆ្អឹង2ថ្ងៃគេតែមផុសហើយគេតែមតែមផុសហើយ2ថ្ងៃគេតែមផុសហើយមុតឆ្អឹងបដាបដាបងបងណាទៀតទៀតតោះនៅក្បាលពោះបងបងទៀតតែស្រក10គីឡូតែខ្ញុំចង់ស្រក49គីឡូ48គីឡូគូស្គមខ្លាំងជាងហ្នឹងទៀតបងបងជួយខមមិនម្នាក់មួយម្នាក់មួយបងបងណាជួយខមមិនម្នាក់មួយម្នាក់មួយមកជួយខមមិនមកតែមកអត់តន់ស្រក់អត់បងដោយសារខ្ញុំញ៉ាំ XS ខ្ញុំកេងបាននេះបានចិត្តទៅមុខនេះពេញមុខឯងស្រក់10គីឡូជីងតែមផុសប៉ុន្តែមុខអត់ស្រក់ហើយមុខកប៉ោងបងគេងបានអីបានធម្មតាមិនមែនថាអត់ធ្វើទុកអីទេស្ករក្របមានតម្រក់គីឡូញ៉ាំទៅហើយលេងអត់បានគេងអត់បានពួនអីណាបងប្អូនមិនមែនចឹងទេគឺគេងក៏បានឃ្លានអីក៏ឃ្លានក៏ឃ្លានញ៉ាំបានប៉ុន្តែវាស្រក់គីឡូអញ្ចឹងបងប្អូនអរគុណអត់ឡើងគីឡូទេញ៉ាំអត់ឡើងគីឡូទេរំលាយខ្លាំងអាក្រក់អាក្រក់ក្នុងខ្លួនខ្លាំងខ្លាំងអាក្រក់អីគេបងបងឧទាហរណ៍ដូចដើមដៃយើងប៉ុណ្ណឹងវាឡើងលើសហើយវាឡើងខ្លាំងធ្លាក់ធ្លន់ធ្លន់នឹងគេហៅខ្លាំងអាក្រក់ក្បាលពោះយើងធ្លាក់យាអានឹងគេហៅខ្លាំងអាក្រក់ឲ្យបងបងកន្លែងណែពិបាករំលាយគឺវារំលាយទាំងអស់វាចូលទៅរំលាយខ្លួនយាតែម្ដង
ខ្ញុំអស់ហើយបងខ្ញុំអ្នកហាត់ប្រាណខ្ញុំអ្នក fasting ខ្ញុំអ្នករបបអាហារខ្ញុំធ្វើអស់ហើយបងមកតាអត់ស្រកដូចនេះហេអានឹងព្រោះតែ2ថ្ងៃ2គ្រាប់ឡើងតាមប្រុសអញ្ចឹងណាបងប្អូនទំនាក់លេខយកទំនាក់លេខយកពេលនេះគឺចំណេញបងប្អូនណាចំណេញថែមជួយទៅមើលដបទឹកមួយអានេះប្រម៉ូសិនរបស់ខ្ញុំប្រម៉ូសិនរបស់ខ្ញុំគ្មានទឹះនៃណាទេចង់និយាយថាបងប្អូនយកអានេះមួយគឺថែមជាមួយដបទឹកមួយព្រីសេវាជូនបងទៀតបងប្អូនណាចំណេញបងប្អូនចំណេញចំណេញមែនទែនចំណេញលើគោកណានេះគឺដែរមានទេអត់ដែរមានប្រម៉ូសិនបែបហ្នឹងទេប៉ុន្តែឥឡូវខ្ញុំធ្វើប្រម៉ូសិនបែបហ្នឹងធ្វើលុះតតែអស់ពីស្តុកតែម្ដងតែបជាអីបងចង់និយាយថាស្តុកចិត្តអស់ហើយណាបជាមកបងដាក់វឹតវឹតបានលឿនលឿនស្រកលឿនលឿនបានដបទឹកទៀតចឹងហ្នឹងណាបងប្អូនអ្នកគ្នាណាស្តុកចិត្តអស់ហើយស្តុកចិត្តអស់ហើយបងប្អូនអ្នកគ្នាតាអឺចឹងបើចេះបើសិនជាបងប្អូនគាត់ចង់ខមមិនអីអាចចង់និយាយតែចង់ឲ្យពួកខ្ញុំលេងរឿងអីបងប្អូនអាចខមមិនបានណាបើសិនជាមានបងប្អូនណាដែលគាត់មានវិបត្តិគ្រូសាគាត់ចង់និយាយថាគាត់ចង់សម្រាយគាត់ចង់សម្រាយគាត់ប្រាប់ខ្ញុំមកគាត់គាត់ប្រាប់ខ្ញុំមកថាអូនលេងរឿងនេះមួយឲ្យបងមើលគាត់ប្រាប់ចំណងជើងទៅបងសាច់រឿងរបស់បងគាត់ថាសាច់សាច់រឿងរបស់បងគាត់ប្រាប់ប្រាប់គោលមកប្រាប់គោលមកខ្ញុំឲ្យគាត់កំបែកចេញជាសាច់រឿងលេងលេងជូនបងមកមើលទៀតបងប្អូនណាអត់មានគិតលុយអត់គិតលុយទេអញ្ចឹងមិនថាគេបងមកចង់មើលរឿងអីចង់មើលរឿងអីខមមិនមកចង់ឲ្យបកចោលខ្ញុំលេងរឿងអីចឹងថាជួបភេកក៏បានដែរថានេះជារឿងបងផ្ទាល់អញ្ចឹងណាអូនឯងជួយស្រីឯសាអញ្ចឹងចេះកលកលធំធំចេះហើយហើយខ្ញុំអត់មានដាក់ប្រៃប្រៃមានដាក់ហុកឈ្មោះបងឈ្មោះអីថារឿងរបស់បងឯងគាត់និយាយថារឿងជីវិតប៉ិតហើយពាក់ព័ន្ធជាមួយនឹងបងរឿងមួយមួយមិនចេះធ្វើឯងពាក់ព័ន្ធជាមួយនឹងរឿងលក្ខណៈថាប្តីធ្វើការអត់ដែរឲ្យលុយប្រពន្ធអីចឹងទៅអាហ្នឹងគឺអូខេស្រីប្តីកាន់លុយអញ្ចឹងណាហ្នឹងហើយហ្នឹងហើយអាចខមមិនឲ្យពួកខ្ញុំធ្វើបានអត់អីទេហើយខ្ញុំអត់មានគិតលុយពីបងប្អូនទេខ្ញុំធ្វើហើយខ្ញុំផលិតហើយខ្ញុំនឹងផុសឲ្យបងប្អូនមើលទៀតអញ្ចឹងណាខ្ញុំផលិតហើយខ្ញុំផុសឲ្យបងប្អូនមើលបងប្អូនមើលទៀតគាត់ណាសៀមម្នាក់មួយទៅបានហើយហាច់គ្រាន់តែហើយគាត់ណាខមមិនឲ្យក្រុមនេះគេត្រូវរឿងខ្ញុំណាគាត់ណាខមមិនឲ្យក្រុមនេះគេត្រូវរឿងខ្ញុំអ្វីម្លេះទេអូខ្ញុំជឿថាមានបងបងច្រើនណាស់ដែលមើលរឿងឲ្យខ្ញុំសរសេរឲ្យទឹកភ្នែកច្រើនតាបងប្អូនអរគុណជួយយកទៀតធ្វើតែម៉េចវិញមកទៀតតោះបងប្អូនអរគុណជួយសាមអ្នកមួយបងប្អូនតោះសាមអ្នកមួយអ្នកមួយមកជួយខមមិនក៏បានដែរខមមិនអ្នកមួយអ្នកមួយមកតោះខ្ញុំអាចពុះវីដេអូជាងបាត់ហើយចាខមមិនអ្នកមួយមកជាងហ៎ជាងហ៎បងបងចង់លើពុះវីដេអូជាងហ៎អត់ចេះជាងទេជាងកំដរឆាកអន្តរជាតិជាជាងទេសតតណត់ជូមកសូវីសូឯងមិនជាងចេញអូយនៅភ្លៀងអូមអើយហើយភ្លៀងចេះរាច់អៀតែខ្ញុំនៅភ្លៀងភ្នៅអូមអើយតែបើសិនជាមេឃភ្លៀងចេះខ្ញុំខ្លាចខ្លាចលាយជាមួយនឹងទឹកនេត្រារបស់ប្អូនអាហ្នឹងហូបការទេអូនទៅទឹកខ្មេះអត់ចាទេអាហ្នឹងខ្ញុំភ្លក់ហើយហ្នឹងអត់តែទឹកខ្មេះហ្នឹងអត់ទេមែនទេគេយកថ្នាំផ្អែមទឹកខ្មេះទឹកខ្នោតគេយកថ្នាំផ្អែមធ្វើគេយកទឹកណាត់ផ្អែមទុកធ្វើទឹកណាត់ទឹកខ្មេះបើណាត់ជូរតើវាចេញណាត់ជូរហើយវាលែងទៅជាជូរកើតហើយវាលែងទៅជាទឹកខ្មេះកើតហើយដែលគេដាក់ថ្នាំដាក់ឲ្យគេឬឈើឬអីតើបងបងស្អាតជាបានឡាយចឹងឲ្យបងបងមើលឡាយហ្នឹងឲ្យហើយបងបងណាស្អាតបានឡាយមើលឡាយហ្នឹងចេះតែស្អាតស្អីចូលរួមថតរឿងបងបងនោះនេះយើងលៀសផងយើងហឹងលៀសពីមិនអីមិនអបងបងនោះនេះបងប្អូនជួយសាមអ្នកមួយអ្នកមួយបងប្អូនណាសម្រាប់ XS ផងយើងគឺទិញមួយកំប៉ុងថែមជូនជាមួយនឹងដបទឹកមួយទិញមួយកំប៉ុងថែមជូនជាមួយនឹងដបទឹកមួយបងប្អូនណា
ទី1កំពុងថែមជូនជាមួយនឹង10ទឹក1ហើយខៃភាសានេះគឺខ្ញុំអត់មានអីធ្វើទេខ្ញុំតិចទៀតខ្ញុំនឹងប្រកាសទៀតខ្ញុំនឹងប្រកាសជាសាធារណៈណាខ្ញុំប្រកាសជាសាធារណៈថាមានបងបងណាដែលគាត់មានដូចលក្ខណៈថាអាជីវកម្មបើអាជីវកម្មក្រុមហ៊ុនឬមួយក៏អីក្រុមហ៊ុនតូចតូចអីចឹងទៅអាចហើយខ្ញុំធ្វើការបានបងគាត់ឲ្យប្រាក់ខែបានហើយគាត់គិតប្រាក់ខែឲ្យខ្ញុំបានហើយណាគាត់គិតប្រាក់ខែឲ្យខ្ញុំបានហើយពួកឯងលើកថាខែប្រាំងហើយខ្ញុំក៏ខាត់លះច្រើនដែរខ្ញុំខាត់លះច្រើនដែរជាមួយនឹងខែភាសានេះខ្ញុំខាត់លះច្រើនប៉ុន្តែលុយបញ្ហារឿងលុយទាំងប៉ុន្មានដែលដូចបងបងឃើញស្អីគេឃើញបងស្រីខ្ញុំជួយបងត្រីណាក៏ជួយខ្ញុំហ្នឹងគឺអត់មានតណាបងប្អូនអរគុណខ្ញុំអត់មានរយលុយហ្នឹងទៅបំផ្លាញទៅអីណាទេខ្ញុំអត់ចេះយកលុយទៅដើរលេងទីចាយសបាយហឺហាយអត់ទេគឺលុយហ្នឹងគឺនៅលើទូបងប្អូនណាទូគឺយើងអត់បាត់បង់តណាទេទូ brand ផងយើងអត់បាត់បង់តណាឯណាទូយើងមាន2ទូ brand ផងយើងមាន2គឺអត់បាត់បង់តណាទេគឺទូហ្នឹងខែប្រាំងគឺយើងនឹងយកបញ្ចេញលក់ទៀតចុះមិនថាចេះរាល់លុយទាំងប្រមាណគឺវាអត់តណាទេលុយវានៅនឹងរបស់លុយវានៅនឹងរបស់នឹងទូនឹងអីនឹងឯងយើងអត់មានយកតណាទេប៉ុន្តែបើបញ្ហាលុយខាតលះលុយខាតលះគឺលុយរបស់ខ្ញុំបោកជូនជ្រូកថ្ងៃមុនហ្នឹងខ្ញុំបោកជូនជ្រូកថ្ងៃមុនហ្នឹងបងប្អូនដឹងហើយណាខ្ញុំបោកជូនជ្រូកថ្ងៃមុនហ្នឹងគឺបងប្អូនដឹងហើយហើយសម្រាប់លុយដែលគាត់ឲ្យខ្ញុំហ្នឹងគាត់ឲ្យខ្ញុំហ្នឹងគឺខ្ញុំយកទៅកាត់ទូគឺលុយគឺវាតាមលំដាប់តិចបងប្អូនណាវាមិនមែនវាហូរទៅផ្លូវណាដែលអត់បានផលទេបងប្អូនអរគ្នាគឺយើងខំរងថ្ងៃយើងខំដើម្បីអីគេយើងខំដើម្បីឲ្យកូនបានរៀនអញ្ចឹងបងប្អូនអរគ្នាយើងខំដើម្បីកូនបានរៀនប៉ុន្តែខ្ញុំសូមប្រាប់បងប្អូនថាខែភាសានេះគឺយើងផ្អាកលក់ហើយខែភាសាគឺយើងលក់អត់កើតទេគឺភ្លៀងជារៀងរាល់ថ្ងៃភ្លៀងជារៀងរាល់ថ្ងៃមុនខ្ញុំផ្អាកលក់ហ្នឹងខ្ញុំខាតច្អែតហើយបងប្អូននេះមួយថ្ងៃ10 20ម៉ឺន10ម៉ឺន20ម៉ឺន10ម៉ឺន20ម៉ឺនខាតរហូតខ្ញុំខាតរហូតដល់ពេលហ្នឹងទៅយើងគិតតែថាខែភាសាយើងអត់លក់ទេហើយណាមួយយើងទៅយើងចាញ់លក់រៀងចង់ដៃដែរហ្នឹងយើងគិតបានខ្លីពេកគិតភ្លាមពេកអញ្ចឹងណាគិតភ្លាមបានពេលខ្លីពេកបានរយៈពេលខ្លីពេកអញ្ចឹងបានធ្វើឲ្យប៉ុន្តែការរស់ស៊ីរបស់យើងបានកាក់កប់មួយរយៈដែរកាក់កប់មួយរយៈដែរឃើញខ្ញុំបោកគុណជ្រូកហ្នឹងបានរឿងប្រហែលគ្រាន់ខ្ញុំទប់ទល់រឿងលាក់ដើមលះខាតហ្នឹងឯងប៉ុន្តែបើលុយដែលបងគាត់ឲ្យខ្ញុំហ្នឹងគឺគាត់ខ្ញុំយកទៅធ្វើទូបងប្អូនអ្នកនេះធ្វើទូប្រែហ្នឹងទូហ្នឹង400ជាងទូហ្នឹង1400ជាងហើយខ្ញុំកាត់កញ្ចក់ថែមមួយទូចាស់ខ្ញុំថែមទៀតខ្ញុំកាត់កញ្ចក់ថែមទូចាស់មួយទៀតអញ្ចឹងណាដូចបងប្អូនដែលគាត់ឃើញនៅក្នុងវីដេអូដែលខ្ញុំផុសក្នុងเพจហ្នឹងអញ្ចឹងគឺទូនៅស្អាតចាស់ទូអេណុកទូប្រែនទូហ្នឹងចាំមើលខែប្រាំងទូហ្នឹងខែប្រាំងទូប្រែនធំហ្នឹងខ្ញុំនឹងអាចដាក់លក់នៅเพจផ្នែកហើយទូហ្នឹងខ្ញុំលក់នៅเพจផ្នែកខ្ញុំរកកន្លែងនៅម្ដងសារเพจផ្នែកហ្នឹងលក់ឲ្យណាខែប្រាំងហើយតែខែប្រាំងហ្នឹងខ្ញុំលែងខ្វល់ហើយខ្ញុំជិះសេះលែងដៃហើយខែប្រាំងខ្ញុំលែងខ្វល់ហើយខ្ញុំជិះសេះលែងដៃហើយខ្ញុំអត់មានខ្វល់ខ្វាយរឿងថាលក់លះខាតលក់លះសល់ទៀតទេព្រោះខែប្រាំងវាមានតែថ្ងៃទេបងប្អូនអរគុណហើយខ្ញុំបដោតទៅលើលះហាលឆៅទៀតហាលឆៅលះតងយ៉ាំលះហាឆៅលះតងយ៉ាំលះរសជាតិបាត់ដបងអីចឹងខ្ញុំអាចធ្វើបានទាំងអស់បងប្អូនអរគុណព្រោះខ្ញុំស្រាវជ្រាវរសជាតិដឹងអស់ហើយខ្ញុំស្រាវជ្រាវរសជាតិដឹងអស់ហើយប៉ុន្តែរសជាតិនេះខ្ញុំមិនអាចយកមកបញ្ចេញបាននៅខែភាសាទេព្រោះខែភាសាតែបញ្ចេញទៅខាតតែបញ្ចេញទៅខាតព្រោះបងបងយើងខែភាសាគឺគាត់អត់ធ្វើអ្នកយល់ច្បាស់ពីលះគាត់អត់ហូបលះទេព្រោះលះខែភាសាគឺវាមានខែភាសាវាមានអៀនវាមានអីចឹងទៅណាវាមានអៀនតែងាយដូចបងប្អូនគាត់ធ្លាប់និយាយចឹងណាប៉ុន្តែសម្រាប់ខែប្រាំងគឺអត់មានទេចាំមិនថាម៉េចបើគេបែងចែកខែភាសាហើយខែប្រាំងខុសគ្នាខែប្រាំងវាក្តៅខ្លាំងអាមេរោគអៀនតែងាហ្នឹងគឺវាងាប់ទៅតាមអាលោកធាតុអាកាសអស់ហើយហើយទឹកវារាក់បងប្អូនខែប្រាំងទឹករាក់ទឹកតាម
បងតាមផេកតាមអីដែលគេហៅលៀសហ្នឹងគឺវារាក់ហើយលៀសកាលណាកាន់តែរាក់លៀសកាន់តែមានសាច់បងប្អូនទឹកមានអាចបដុំលៀសទៀតទឹកកាន់តែរាក់បងប្អូនអរគុណទឹកកាន់តែរាក់ខែប្រាំងទឹកកាន់តែរាក់លៀសកាន់តែឆ្ងាញ់លៀសកាន់តែសាច់ពេញពេញកាន់តែសាច់ច្រើនហើយលៀសទឹកកាន់តែជ្រៅទឹកកាន់តែជ្រៅលៀសហ្នឹងកាន់តែសាច់តិចថែកមកសិតទឹកទេអាហ្នឹងគឺខ្ញុំអ្នកហៅលៀសគឺខ្ញុំដឹងខ្ញុំដឹងថាលៀសខែភាសាហើយនឹងខែប្រាំងនេះខុសគ្នាមិនខ្មិចលៀសខែភាសាអត់ញ៉ាំអត់កើតទេលៀសខែភាសាគឺលៀសហ្នឹងសិតទឹកលៀសហ្នឹងសិតទឹកទឹកអត់ឆ្ងាញ់ទេលៀសខែប្រាំងទឹកវិគោកទឹកវិហិញទឹកវិហិញគឺចង់និយាយថាសាច់លៀសឆ្ងាញ់ពេញពេញឆ្ងាញ់ហ្មងចាំមិនថាខែប្រាំងបងប្អូនអរគ្នាជួបគ្នាជាមួយនឹងខែប្រាំងជួបជាមួយនឹងខ្ញុំទៀតហើយជួបជាមួយខ្ញុំនៅខែប្រាំងទៀតណាហើយជាមួយនឹងទូ brand របស់យើងនឹងធ្វើទៀតហើយហើយអាវក៏ខ្ញុំមានដែរអាវក៏ខ្ញុំមានដែរអាវលក់លៀសនឹងឯងវាត្រូវជាមួយនឹងទូខ្ញុំអត់វាថាយើងធ្វើចេញមកលក្ខណៈឲ្យវាមើលទៅវា brand តែម្ដងអញ្ចឹងណាបងប្អូនអរគ្នាឲ្យបងប្អូនឃើញមកគឺចង់ញ៉ាំតែម្ដងហើយមិនមែនបដោតទៅលើតា brand អត់មានអនាម័យអត់មានគុណភាពទេបងប្អូនអរគ្នាយើងធ្វើគឺសុទ្ធតែបដោតទៅលើគុណភាពដូចដែលខ្ញុំឈឺចង្កេះអញ្ចឹងបងប្អូនអរគ្នាចង្កេះខ្ញុំឈឺយ៉ាងឈឺស្អែកគេខ្ញុំអង្គុយរើសលៀសរហូតមកខ្ញុំអង្គុយរើសលៀសរហូតមកហឺណាហឺហាសបកចេញឬអាស្អុយស្អុយចេញឬអីគ្រប់បែបយ៉ាងអង្គុយលៀងអង្គុយអីលៀងហើយច្បុកច្បល់ហើយពេញនឹងតស្អាតតអីមែនទេបាត់យើងឲ្យបាត់យើងលាយគ្រឿងឲ្យលាយគ្រឿងដាក់ហាលឲ្យបងប្អូនញ៉ាំអញ្ចឹងបងប្អូនអរគ្នាប៉ុន្តែគាត់ថាចេះយើងអត់បានទៅបញ្ចេញវីដេអូអីដូចការរៀបចំផុនផុនអ្នកលក់មួយចំនួនផុនអ្នកលក់មួយចំនួនគាត់ជួលអ្នកនេះមកប្រម៉ូតអីអីចឹងណាជួលអ្នកនេះមកប្រម៉ូតធ្វើវីដេអូធ្វើអីឲ្យនោះគឺគិតតែជាការរៀបចំឯងបងប្អូនអរគ្នាគិតតែការរៀបចំប៉ុន្តែការធ្វើគឺវាអត់មានអាចតាមអារបៀបដូចត្មងជួលតាមអីចឹងបានទេបើសិនជាការធ្វើបើសិនជាការធ្វើគេទៅធ្វើវីដេអូវានៅគេកាយកាចឹងវាអត់កាត់វាល្អមើលធម្មតាធ្វើវីដេអូគេប្រាប់ហើយបងមកធ្វើវីដេអូខ្ញុំថ្ងៃនេះមកធ្វើវីដេអូខ្ញុំថ្ងៃនេះមកបងឲ្យយកប៉ុន្មាន1000ឯងអូខេ1000ចឹងមកឲ្យរៀបចំកន្លែងមកឲ្យរៀបរយមកណារៀបទឹកឲ្យធ្វើមិនលាងទឹកឲ្យវាបានស្អាតអានេះខ្ញុំទៅនិយាយឲ្យគេគេទៀតប៉ុន្តែគាត់ថាទូទៅគឺអញ្ចឹងធម្មតាតែការរៀបចំធ្វើវីដេអូបងប្អូនអរគ្នាគឺវាត្រូវតែអត់ខ្ចោះហើយតែការរៀបចំគឺត្រូវតែអត់ខ្ចោះហើយអត់ទេត្រូវតែនិយាយពួកឯងបងប្អូនខ្លះក៏លោកគាត់ថាគាត់អត់ដឹងនិយាយឲ្យបងប្អូនដឹងខ្លះអញ្ចឹងណាដូចខ្ញុំអញ្ចឹងខ្ញុំលក់ក៏ខ្ញុំអត់មានលុយទៅជួលបុគ្គលណាល្បីអីមកប្រម៉ូតអីផលិតផលខ្ញុំទេខ្ញុំលក់តាមសមាជិកវខ្លួនខ្ញុំទៅគាត់ថាយើងធ្វើស្អាតយើងដឹងថាស្អាតខ្លួនយើងហើយអ្នកញ៉ាំទៅគេដឹងថាស្អាតហើយអ្នកញ៉ាំទៅគេដឹងថាស្អាតហើយមិនបាច់ចាំឆ្លោះបញ្ចាំងពីនេះពីនោះឲ្យគេមើលទេអញ្ចឹងមិនថាខែប្រាំងជួបគ្នាបងប្អូនណាខែប្រាំងជួបគ្នាជាមួយនឹងលៀសខ្ញុំច្រើនរសជាតិមែនតើគឺវាមានរសជាតិតុងយ៉ាំមានរសជាតិតុងយ៉ាំមានរសជាតិហលរសជាតិដើមខេត្តបាត់ដំបងអីចឹងទៅក៏យើងមានលក់ទាំងអស់បងប្អូនអរគ្នាយើងមានគាត់បងប្អូនឃើញមកគឺលក្ខណៈថាអែមស្រែមតែម្ដងគឺចង់ញ៉ាំតែម្ដងបងប្អូនអរគ្នាតោះឥឡូវយើងកុំឲ្យយប់យន្តកាន់តែយប់យន្តទៅយើងលក់ជាមួយនឹងអីអីយើងវិញមួយកំប៉ុង20ដុល្លារបងប្អូនណាហ្វ្រីជាមួយនឹងដបទឹក1មួយកំប៉ុង20ដុល្លារហ្វ្រីជាមួយនឹងដបទឹក1មួយកំប៉ុង20ដុល្លារហ្វ្រីជាមួយនឹងដបទឹក1មួយកំប៉ុង20ដុល្លារព្រីជាមួយនឹង10ទឹកមួយបងប្អូនណានេះគឺជាប្រភេទស្ករបៀនសម្រក់គីឡូប្រភេទស្ករបៀនសម្រក់គីឡូហត់មកចុះខ្លួនតែចុះខ្លួនទៅណាគេឡាយទៅពួកអីដោយសារយើង
អត់បាន live ស្អែកអត់បាន live ស្អែកយើងជា live ចោលទៅអេពេលខ្លះយើងនិយាយទៅឲ្យគេដឹងខ្លះបើយើងអត់និយាយគេមិនដឹងនិយាយឲ្យគេសើចសោះធម្មតាអត់ទេធម្មតាការរៀបចំអីមួយមួយគេសិតតែការធ្វើវីដេអូមួយមួយគឺតែរៀបចំព្រៀងទុកអស់ហើយគេអត់មានទៅដល់បងយើងនឹងជោគទៅដល់ធ្វើថតតបងបងមិនរឿងលីសឥឡូវយើងនិយាយរឿង XS ម្ដងបងបងចង់បាន XS សម្រាប់បងបងនៅតែគាត់មានគីឡូធំក៏ចង់បានគីឡូតូចគីឡូឧទាហរណ៍គាត់ស្រឡាញ់តែ55គីឡូអីមកល្មមស្អាតអីចឹងបងបងអាចប្រើ XS បានបង XS មកកំប៉ុង20ដុល្លារថែមដបទឹកដ៏ស្រស់ស្អាតមួយព្រីសេវាជូនបង25ខែក្រុងបងបងមើលជាក់ស្ដែងអូនប្រើតែបាន2ថ្ងៃទេចេញតាមផុសហើយណែបងបងតិចតិចមើលអូនលេងស្គាល់ហើយស្គាល់ឥឡូវយើងស្គាល់ស្គាល់គ្នាហើយទៅលើតិចតិចតែគេទៅស្រីស្អាតស្គាល់មើលលេងស្គាល់ហើយតើបងបងXS ស្រកមកកប៉ុងនោះស្រកចាប់ពី4គីឡូឡើងទៅបងបងតែបើសិនជាបងបងគាត់ញ៉ាំ XS ហើយគាត់មានរបបអាហារគាត់រៀបចំរបបអាហារប្រចាំថ្ងៃទៀតមកកប៉ុងនោះអាចស្រកពី4គីឡូទៅ10គីឡូបងបងអាចស្រកដល់10គីឡូបើសិនជាបងបងអត់ជឿអាចសាកបានបងបងឥឡូវខ្ញុំធ្វើជាក់ស្ដែងខ្ញុំធ្វើខ្លួនឯងជាក់ស្ដែងតិចទៀតខ្ញុំនឹងបញ្ចេញវីដេអូដែលខ្ញុំធ្វើកម្មវិធីស្រកអូយកម្មវិធីស្រកទៀតតិចទៀតខ្ញុំនឹងធ្វើគេហៅថាវីដេអូយើងសម្រក់គីឡូពេលព្រឹកខ្ញុំត្រូវធ្វើមិនអូមកឯងធ្វើជាងខ្ញុំឡានជិះតើបងបងគេហមតែគេតើបងបងចំពោះបងបងនៅតែកាំងគីឡូគាត់ញ៉ាំអីក៏អត់ស្រកញ៉ាំអីក៏អត់ស្រកគាត់អាចសាក់ប្រើ XS បានបងបង XS អាចបដូរមនុស្សពីធាត់មកស្គរបានពីមនុស្សគេហៅថាសុលលុលអឺគេហៅថាសុលលុលម៉ាប់ចាអាចហ្នឹងហើយរៀងខ្ជុះខ្ជូតស្អាតស្អាតបានបងព្រោះអីចេះអឺស្រុកខ្មែរយើងបងទៅជួបគ្នាគេមាននិយាយថាអ៊ុយបងសុខសบายអត់បងឯងលើនៅណែនេះអត់ទេឥឡូវបងស្អាតមិនអត់ទេស្រុកខ្មែរយើងយើងរៀងឡើងគីឡូតិចណាអ៊ុយបងឥឡូវបងឯងធាត់មែនចាំបាត់ហើយចាំបើតែពេលហ្នឹងទៅយើងក៏ដាក់ XS កុំឲ្យគេឃើញថ្ងៃក្រោយគេជក់យើងនៅក្រៅអុយឥឡូវអូនឯងស្អាតមែនហ៎គេចង់បានពាក្យអញ្ចឹងទៅព្រួយខ្មែរយើងឈើគ្នាបងបងតែយកគ្រោះគេថាយកគ្រោះឲ្យគេមិនតែតសាយើងទេអញ្ចឹងឲ្យយើងកុំបដៅខ្លួនឲ្យធាត់លើកម្រិតឲ្យធាត់មើលឃើញទៅចាស់បងបងណាតែយើងគីឡូធ្ងន់គីឡូធាត់យើងឡើងគីឡូឃើញទៅចាស់មកឧទាហរណ៍ថាអាយុយើងត្រឹម30អីហ៎អាយុយើងគេហៅយើងអ៊ីបាត់ហើយតែបើសិនជាយើងរៀងស្រក់គីឡូរៀងស្គមអញ្ចឹងណាគេអាចហើយចាយអញ្ចឹងណាចាយស្អាតអីចឹងណាអូឲ្យគេឡាឲ្យគេនិយាយដល់ខ្លួនឯងមកកោកចុះបើអត់ទៅពេលបងកំពុងឡាយអត់ឯងមិនមកធ្វើអញ្ចឹងណែមកគេបងតើបងបងចំពោះបងបងដែលគាត់ចង់បានគីឡូស្រកដោយសុវត្ថិភាពគីឡូស្រកសុវត្ថិភាពទៀតអីស្រកសុវត្ថិភាពស្រកសុវត្ថិភាពបានសុវត្ថិភាពនឹងបានន័យថាស្រកដោយមានសុវត្ថិភាពល្អហ្នឹងអត់មានប៉ះពាល់ទាំងអស់បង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 អាចប្រាប់ថាអានេះមិនមែនជាប្រភេទថ្នាំណាបងបងជាប្រភេទស្ករបងស្ករបៀមសម្រាប់គីឡូបងស្ដាប់ឲ្យតន់ណារសជាតិគឺផ្អែមបងបងតាពីញ៉ាំដូចសូកូឡាចឹងឈ្ងុយខ្លាំងខ្លាំងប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 ងអត់ស្អាតដឹងទេអានេះមិនមែនជាប្រភេទថ្នាំដែលប៉ះពាល់កាពះពវៀនអីទេអត់ទេបងបងមានប៉ះពាល់ឲ្យទាំងអស់ជាប្រភេទស្ករបៀមសម្រាប់គីឡូអុយគ្រាន់ញ៉ាំស្ករសក់គីឡូដែរអ្នកខ្លះឆ្ងល់ចឹងឥឡូវបងបងសាក់មកកំប៉ុងដឹងទេបងបងមកកំប៉ុងតាពីបេកក្របដបងដឹងញ៉ាំទេតែញ៉ាំបងបងលេងទីពិបាកបន្តអ្នកលោកថាអូយអានឹងស្រក់ខ្លាំងណាហើយឆ្ងាញ់ទៀតតែបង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 ដែលចង់បានគីឡូស្រក់ដោយសុវត្ថិភាពគីឡូស្រក់តាមស្តង់ដាបងបងអាចប្រើ XS បានបងបងបើសិនជាយើងធាត់ខ្លាំងអាចលើសគីឡូវាមានជំងឺច្រើនណាបងបងតែបើសិនជាយើងស្រក់គីឡូតាមស្តង់ដាគេហៅស្តង់ដាគីឡូមនុស្សយើងឧទាហរណ៍ថាកពស់យើង1ម៉ែត្រ50អញ្ចឹងគេតម្រូវឲ្យគីឡូ40អីគីឡូ40ជាងអញ្ចឹងបងបងប្រើ XS ហ៎បងបងគឺយើងចង់បានគីឡូស្តង់ដាក៏បានដែរបងបងគីឡូស្តង់ដាប្រចាំសម័យឥឡូវប្រចាំ fasting ផាអីយូហ៎បងបងញ៉ាំ XS ហ៎បងបងតានាថាស្រកបើអត់ស្រកដូរលុយជូនវិញបងបងអត់ស្រកដូរលុយជូនវិញណាចាចាបងបងញ៉ាំអត់ស្រកដូរលុយអ្នកលក់ដូរលុយជូនវិញឥឡូវមិនបាច់ទេមើលអ្នកលក់ជាក់ស្ដែងបងបងមួយថ្ងៃមុនឃើញឡាយក្បាលពោះក៏ធំហើយអានេះមានណាឥឡូវលេហេតាមផុសហ៎បងបងតាមផុសបងបង
បងបងចង់បានពាក្យអាដែលទូចទៅឃើញចឹងហ៎អូយស្អាតស្អាតខ្លាំងខ្លាហើយសំខាន់ XS ញ៉ាំមកបងញ៉ាំ XS តើអត់មានស្រក់ដាំទ្រូងហ៎បងបងណែគឺនៅឧទាហរណ៍ថាសាយ36ឬ36បងបងណាអត់មានដាំទ្រូងស្ដាប់វានៅតែអត់មានចឹងអេញ៉ាំទៅជួយឲ្យវាឡើងឲ្យធំហ៎អត់ទេបងបងបើសិនជាអត់មានដាំទ្រូងញ៉ាំ XS ហើយលាបអាឡើងដាំទ្រូងបោះ NNP បានបងខ្ញុំក៏មានលក់ដែរនឹងខ្ញុំមានលក់មានលក់ទាំងអស់យំទៅតាមបិចុងសក់ដល់ចុងជើងពង្រីកដាំទ្រូងអាហ្នឹងយ៉ាងណាយើងម៉ាសសាថ្នងថ្នមទៅវាឡើងហើយបងបងយើងម៉ាសសាថ្នងថ្នមបើយើងមានគ្រួសារវាឆាប់ឡើងជាងនឹងទៀតទេហ្នឹងណាហើយមានគ្រួសារឆាប់ឡើងគេហ្នឹងមកចឹងជាម៉ាសសាគ្នាតោះបងបងចង់សមក់កឡូដែលសុខភាពអាចប្រៃអេសបានបង XS មួយកំប៉ុង20ដុល្លារថែមដបទឹកដ៏ស្រស់ស្អាតចំនួននឹងកំណត់ហ៎បងបងហើយព្រីសេវាជូនបងបង25ខាត់ក្រុងបងបងតោះចាំអីទៀតបងបងកំទុកគីឡូអីនៅថតគេហៅអ៊ីហៅអ៊ុំអីបងបងអាចគេហៅចេចេតោះតោះបងបងប្រម៉ូសិនតែក្នុង LINE ណាបងបងព្រីដបទឹកថែមដបទឹកនេះហ៎តែបើសិនជាបងបងឆាតចូល page ទិញហ្វ្រីតែសេវាឯងមកកំប៉ុង20ដុល្លារព្រីសេវាជូនបងប៉ុន្តែបើសិនជាបងបងចំណាប់អារម្មណ៍ចង់យកទៅលក់បន្តអាចឆាតចូល page បានខាងយើងមានតម្លៃពិសេសជូនបងបងចាប់ពី6កំប៉ុងឡើងទៅបងបងគឺយើងមានតម្លៃពិសេសជូនហើយបងបងលក់អានេះអត់ខាប់ដើមបងបងគឺរួមទៅផលិតផលវាផ្ទុះស្រាប់វាល្អប្រើស្រាប់ចឹងតាមផលិតផលវាល្អប្រើវាផ្ទុះស្រាប់អ្នកខ្លះញ៉ាំមួយហើយគេចង់ញ៉ាំមួយទៀតតែសារវាស្រអស់ចឹងហើយបងបងអត់ពិបាកក្នុងការលក់ឯងបងបងចង់លក់អាចឆាតចូលពេចបានខាងយើងមានតម្លៃពិសេសជូនបងបងចំពោះ XS លក់អត់ខាប់ដើមបងបងអាចសាក់ប្រើសាក់លបងយកទៅលក់ធំ6កំប៉ុងឯងបានខាងយើងមានតម្លៃពិសេសជូនបងបងរស់តំណាងចែកចាយ25ខែក្រុងបងបងមានចំណល់អាចទៅភាសាជូនក្នុងឆាតបានណាបងបងចូលឆាតក្នុងពេចអាចទៅភាសាគ្នាបានតោះបងបងមានចំណាអារម្មណ៍ចង់លក់បន្តអាចមានខាត់ដើមខាត់ចុងគឺមានលុយចំណេញហើយយើងបានសម្រក់កលលុយបើសិនជាបងបងថាំងអត់តន់លុយឯងដឹងអានឹងស្រអត់ទេឥឡូវបងបងសាក់មកកំប៉ុងសិនតោះសាក់មកកំប៉ុងយកទៅប្រើសិនទៅប្រើឲ្យស្រក់ខ្លួនឯងសិនដូចខ្ញុំចឹងខ្ញុំយកប្រើខ្លួនឯងសាក់នេះតែពីគ្រាប់បងបងអើយចេញតែផុសតិចទៀតប្តីមើលលេងស្គាល់ហើយអញ្ចឹងហើយខ្ញុំយកមកលក់ហ្មងទៅតោះបងបងមានចំណាអារម្មណ៍ចង់ធ្វើជាតំណាងឆាយឆាយយកទៅលក់បន្តអីបងបងអាច comment អាចឆាតចូល page បានខាងអូនមានតម្លៃពិសេសជូនបងបងតម្លៃក្រុមហ៊ុនណាឲ្យបងបងតោះអាច comment បានអាចឆាតបានបងបងតែបើសិនជាបងបងទិញឥឡូវ XS មកកំប៉ុង20ដុល្លារព្រីសេវាជូនបងថែមដបទឹកដ៏ស្រស់ស្អាតនេះមួយចំនួនមានកំណត់បងបងនៅសល់នឹង stock តែ5 6ទៀតណាបងបងអស់ហើយដបទឹកនេះហាតែពេលដល់មានអស់ stock ហើយបងបងរកថែមមកថែមបងបងរកថែមមានថែមទៀតបងបងណាតោះបងបងតោះបងបងវឹតវឹតតោះបងបងវឹតវឹតតើមើលបងបងអត់តាន់ជឿថាខ្ញុំស្រក់គីឡូតិចទៀតខ្ញុំស្រក់ជាងនឹងទៀតបងបងដឹងហើយថាខ្ញុំស្រក់គីឡូតោះបងបងសតសតបងបង20ដុល្លារព្រីសេវាថែមដបទឹកដបទឹកនេះចំណុះវា1លីត្រឧទាហរណ៍ថាបងបងចង់វល់ចំណុះទឹកដែលបងបងញ៉ាំថាមួយថ្ងៃបងបងកំណត់ខ្លួនឯងថាញ៉ាំត្រឹម3លីត្របងបងញ៉ាំ3កដុងហើយបងមួយថ្ងៃបងបងដាក់វល់ដល់3កដុងដឹងចំណុះថាយើងញ៉ាំអស់ប្រហែលលីត្រចឹងណាតើបងបងចង់បានតម្លៃដាក់ថាយក XS ក្នុង LINE ដាក់ថា XS ក្នុង LINE ណាឥឡូវទៅយើងបានបងបាន XS 1បានដបទឹក1ព្រីសេវាជូនបងទៀតហ្នឹងណាបានបងអត់មានទេតោះបងទិញខាង Page អូនមិនមានថែមដបទឹកណាបងទិញគ្នាផ្សេងបានដែរបាន XS តែមានបានដបទឹកទេតោះបងចង់សម្រក់គីឡូគុំទុកគីឡូឲ្យថោះឲ្យគេហៅអូនហៅយាយហៅអីអីបងតោះឲ្យគេហៅចេចេទៅបងតោះឲ្យគេហៅចេចេទៅបងសក់គីឡូបងទូចខាងខ្មែរបងមនុស្សយើងជួបគ្នាដំបូងគាត់មើលរៀងហ្មងតារៀងតូចស្អាតហើយបងមនុស្សយើងតារៀងតូចពាក់ឯកសារដឹងស្អាតហើយតោះបងមួយវើទិញឥឡូវថែមដបទឹកជូនបងមួយព្រីសេវាជូនបង25ខែក្រុងបងចំពោះបងដែលគាត់កាំងគីឡូបងអាចសាក់ប្រើបងប្រើខ្ញុំប្រើអស់ហើយបងពីមុនខ្ញុំញ៉ាំផលិតផលផ្សេងតែញ៉ាំបញ្ចេញឈ្មោះប៉ះពាល់ផលិតផលគេខ្ញុំញ៉ាំអស់ហើយបង
អូញ៉ាំហើយញាំធុងបងអាធុងអាបេះដូងចង់លោតចេញក្រៅអាហ្នឹងអាហ្នឹងគេហៅថាធ្វើຕົកតែចំពោះអេសអត់ធ្វើຕົកអីបងតែសារវាមិនមែនជាប្រភេទតាមក្របបងវាជាប្រភេទស្ករបៀមសម្រក់គីឡូបងបងអាចទៅញ៉ាំក៏បានបៀមក៏បានបងបងស្រក់គីឡូដោយសុខភាពស្រក់គីឡូដែលយើងប្រាថ្នាបងបងប្រាថ្នាចាំបាន1គីឡូក៏បានដែរមិនបាច់ចាំឲ្យគេកំណត់ឲ្យបងថាអូជាតិនេះកាត់មកស្ករមែនកុំនិយាយចឹងបងបងយើងអ្នកកំណត់ខ្លួនឯងបងបងតោះយើងកំណត់ខ្លួនឯងជាមួយនឹងអេសបងបងចាំបានស្រក់1គីឡូបងបងចាំស្រក់5គីឡូ10គីឡូតាមតម្រូវការបងបងអត់ទេយើងជាយឹមញ៉ាំអេសតោះបងបងតោះបងបងចង់បានតម្លាក់លេខក្នុង LINE ដែលថា XS ខាងយើងនឹងតបឆាតជូនបងព្រាមព្រាមដឹកជូនបើសិនជាបងបងនៅភ្នំពេញចាំទទួលអវ៉ាន់ចាំឲ្យលុយតាមអ្នកដឹកបើសិនជាបងនៅខេត្តបងដាក់លុយមកថ្ងៃនោះទទួលបានអវ៉ាន់ស្អាតអញ្ចឹងណាបងបងឲ្យតែបងបងដាក់យក XS ខាងយើងនឹងតបឆាតជូនបងព្រាមព្រាមដាក់ឥឡូវបានស្អាតបងបងនៅខេត្តណាបើតែបើសិនជាបងបងនៅភ្នំពេញដាក់ថ្ងៃហ្នឹងមកទទួលបានអវ៉ាន់ស្អាតដូចគ្នាសារអ្នកដឹកដឹកស្អាតអញ្ចឹងណាបងបងចំពោះបងបងនៅភ្នំពេញតម្លាក់ផ្លេកមកឥឡូវចាំទទួលបានអវ៉ាន់ចាំឲ្យលុយតាមអ្នកដឹកបងបងណាសេវាហ្វ្រីសេវាជូន25ខែក្រោយតើបងមកញ៉ាំហត់ហើយហត់បានតែគ្នានិយាយម្នាក់ម្ដងបងបងម៉ៅហ្នឹងឯងមិនម៉ៅហ៎ទៅទៀតទៅទៀតឯងដឹងនិយាយថាមិនទៀតហត់ហើយបងអូនហត់ហើយនិយាយដើមគេនិយាយដើមគេមែននិយាយដើមគេបងបងបងឲ្យនិយាយដើមតែគេមើលរីខមមិននេះមើលនិយាយដើមតែគេនិយាយដើមមកនិយាយដើមតែណាកុំឲ្យគេវាយហ៎ឯដើមគេវាយបែកមុតមិននិយាយណាតើបងប្អូនអរគ្នាជួយខមមិនអ្នកមួយអ្នកមួយមកបងប្អូនណាដែលគាត់ត្រូវការសម្រក់រៀងបងប្អូនមិនថាបងប្អូនបុរសបងប្អូននារីទេបុរសគាត់អាចសម្រក់បានដែរណាជាមួយនឹង XS យើងបុរសក៏អាចសម្រក់បានដែរហើយអត់មានប៉ះពាល់ដល់អត់មានប៉ះពាល់ដល់សុខភាពបងទេហើយបើសិនជាបងផឹកស្រាផឹកបិយាផឹកអីគឺអូខេបានធម្មតាបងប្អូនញ៉ាំបានធម្មតាផឹកបិយាផឹកអីញ៉ាំបានធម្មតាខ្លែមិនបានធម្មតាប៉ុន្តែបងប្អូនគឺអត់ឡើងគីឡូទេគឺគីឡូបងនៅស្រកគីឡូតែម្ដងបងប្អូនអរគ្នាចាំបើថាបងប្អូនបរោះគឺគាត់អាចញ៉ាំបានហើយសម្រាប់បងប្អូនណាដែលគាត់ចង់យកទៅលក់បន្តក៏អាចជំនះតំណងខ្ញុំបានខ្ញុំមានតម្លៃពិសេសអញ្ចឹងណាបងប្អូនអរគ្នាមានតម្លៃពិសេសជូនបងប្អូនអរគ្នាចាប់ពីកន្លះឡូឡើងទៅគឺមានតម្លៃពិសេសជូនបងតែម្ដងហើយបងចំណេញតែម្ដងបងប្អូនអរគ្នាហើយផលិតផលនេះយកទៅលក់មិនភ័យខ្លាចកប់ដើមទេបងប្អូនអរគ្នាផលិតផល XS1 គឺលក់អត់ភ័យខ្លាចកប់ដើមទេដោយសារផលិតផលវាផ្ទុះក្នុងទីផ្សារកម្ពុជាមានទីផ្សារស្រាប់ផលិតផលនេះមានទីផ្សារស្រាប់បងប្អូនទៅលក់អត់មានបាយបងប្អូនពេលខ្លះគាត់តាបងប្អូនគាត់តាំងនៅក្នុងទូតាំងនៅកន្លែងបងប្អូននោះក៏គេរត់មកទីឯងអញ្ចឹងណាបងប្អូនអរគ្នាព្រោះដោយសារផលិតផលវាមានទីផ្សារស្រាប់ផលិតផលមានទីផ្សារស្រាប់អត់ហត់បងយកទៅលក់ច្រើនទេបងគ្រាន់តែចំណាយដើមទុនបន្តិចទិញយកទៅលក់ទៅទិញយកទៅលក់ចាប់ពីកន្លះឡូឡើងគឺគិតប្រម៉ូសិនជូនបងបងទាំងអស់គ្នាណាបងបងទាំងអស់គ្នាហើយបើសិនជាបងបងណាគាត់យកទៅញ៉ាំហើយមិនស្រក់ដូរយកលុយជូនវិញដូរលុយជូនបងបងវិញទាំងអស់គ្នាបើសិនជាញ៉ាំហើយអត់ស្រក់ដូរជូនលុយបងបងវិញហើយសម្រាប់បងប្អូនដែលទិញរាយក្នុងថ្ងៃនេះក្នុងការឡាយគឺទិញ XS 1កំប៉ុងថែមជាមួយនឹងដបទឹក1ទិញ XS 1កំប៉ុងថែមជាមួយនឹងដបទឹកដ៏ស្រស់ស្អាត1សម្រាប់បងប្អូនដាក់ដបដាក់ទឹកទៅធ្វើការដាក់ទឹកទៅនេះទៅនោះតែញ៉ាំឬមួយក៏ដាក់ទឹកឲ្យកូនទៅរៀនអីគឺបើអែមមកបងប្អូនអរគ្នាណាអែមមកហើយដបទឹកយើងនេះអត់មានប្រើទយោប្រើអីទេគឺទយោវិញនៅលើនឹងស្រាប់ពេលដែលបងប្អូនចង់ញ៉ាំកាច់វាឡើងមកណាចង់ញ៉ាំកាច់វាឡើងមកពេលញ៉ាំហើយបើទៅក្រោមវិញវាមានផ្ើទុកចិត្តមកចាក់មិនក៏អត់ចេញណាចាក់ទឹកមិនក៏អត់ចេញដែរគឺអឺចង់និយាយថាមានផ្ើទុកវាស្រាប់ចឹងហ្មងចាំមិនថាបងប្អូនអរគ្នាទិញថ្ងៃនេះគឺចំណេញទិញក្នុងការឡាយគឺនឹងថែមជូនដបទឹកមួយបងប្អូនអរគ្នាទិញក្នុងការឡាយនឹងថែមជូនដបទឹកមួយដ៏ស្រស់ស្អាតទិញក្នុងការឡាយនឹងថែមដបទឹកមួយដ៏ស្រស់ស្អាតហើយ idol តើគេដឹងហើយដឹងឲ្យ idol ហើយទៅតើបងប្អូនអរគ្នា
ទិញនៅក្នុងការ live ថែមជូនជាមួយនឹង10ទឹកដ៏ស្រស់ស្អាតមួយហើយសម្រាប់ XS របស់យើងគឺបងប្អូនញ៉ាំរាល់ពេលព្រឹកព្រលឹមឡើងងើបពីដេកមកពោះទទេងើបពីដេកពោះទទេបងប្អូនញ៉ាំមួយគ្រាប់ញ៉ាំមួយគ្រាប់ជាមួយនឹងទឹកក្តៅអ៊ុនៗកន្លះម៉ោងចាំមកបងញ៉ាំអាហារពេលព្រឹកគឺលក្ខណៈថាគឺមានប្រសិទ្ធភាពខ្លាំងតែម្ដងហើយញ៉ាំដោយញ៉ាំដោយសុខភាពល្អมันប៉ះពាល់ដល់សុខភាពបងប្អូនអស់គ្នាញ៉ាំ XS มันប៉ះពាល់ដល់សុខភាពទេគឺញ៉ាំដោយការទទួលខុសត្រូវបងប្អូនអស់គ្នាអត់មានប៉ះពាល់សុខភាពធ្វើទុកអីញ៉ែញ៉ៃជួយឆ្វាច់លេចកាត់ជើងដបងអីណាបងប្អូនអស់គ្នាគឺ XS របស់យើងគឺជាប្រភេទស្ករបៀនសម្រក់គីឡូប្រភេទស្ករបៀនសម្រក់គីឡូហើយជាមួយនឹង10ទឹកដ៏ស្រស់ស្អាតមួយនេះគឺថែមជូនបងប្អូនតែម្ដងគឺថែមជូនបងប្អូនដល់ទឹកនេះគឺថែមជូនបងប្អូនបងប្អូនគាត់តែធ្វើការសែម្នាក់មួយបងប្អូនណាសែម្នាក់មួយគឺខ្ញុំនឹងធ្វើការថែមជូនបងប្អូនតែម្ដងបងប្អូនលឺអត់លឺអត់បងប្អូនមិនចាប់បានធ្លាក់ពលឺណាបងប្អូនមិនចាប់បានធ្លាក់ពលឺហើយស្អែកខ្ញុំជំរាបថាស្អែកខ្ញុំអត់បានឡាយណាបងប្អូនអរគ្នាស្អែកពួកខ្ញុំអត់បានឡាយទេគឺស្អែកជាប់ level ថតតែ level ថតបងប្អូនណាគឺអត់បានឡាយទេអញ្ចឹងខ្ញុំឡាយថ្ងៃនេះឲ្យហើយបងប្អូនដែលគាត់មកក្រោយគាត់អាចចូលមើលបានគាត់មកក្រោយគាត់អាចចូលមើលបានបងប្អូនណាគាត់មកក្រោយគាត់អាចចូលមើលបានតោះបាយបាយតោះបងប្អូនអរគ្នាមួយកំប៉ុង20ដុល្លារតោះបងប្អូននៅចាំអីទៀតបងកាត់លឿនធ្វើលឿនស្រកលឿនស្អាតលឿនចាបងបងកុំឲ្យគេនេះណាកុំឲ្យគេហៅអ៊ំអ៊ីតាន់អីបងបងឲ្យគេហៅចេចេហៅចេចេត្រង់ណាក៏ដែរហៅចេចេអ៊ុយឥឡូវស្អាតមែនអឺគេគេហៅស្អីគេបងសុកខ្មាច់ហៅគេខេមបូឌាអីគេមកចុះអត់ចេះតើបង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 ចង់ស្រកគីឡូអាចប្រើជាមួយនឹង XS សម្រកគីឡូបានបងជាប្រភេទស្ករបៀនសម្រកគីឡូសម្រកគីឡូដែលសុវត្ថិភាពសម្រកគីឡូដែលយើងប្រាថ្នាបងបងចង់បានស្រកម៉ាំងគីឡូក៏បានដែរស៊ីសងលយើងសម្រកអេអ្វីក៏ដោយបងបងគឺថាត់លើខ្លួនយើងឯងយើងជាអ្នកកំណត់អញ្ចឹងបងបងចង់សម្រកគីឡូដែលខ្លួនយើងកំណត់បងបងអាចប្រៃ XS បានបងបងណា XS មកកំប៉ុង20ដុល្លារព្រីសេវាជូនបងថែម10ទឹកជូនបងមួយបងណា10ទឹកនេះស្អាតណាស់បងឲ្យកូនទៅរៀនក៏បានដែរបងនេះកូនសុំមិនឲ្យណាខ្ញុំអត់ឲ្យកូននេះទុកថែមឲ្យបងបងអញ្ចឹងឲ្យបងបងគួរយកចិត្តអ្នកលក់អញ្ចឹងបងបងអាចតម្លាក់យកបានថា XS ថាយើងនឹងព្រីសេវាជូនបងថែម10ទឹកជូនបងមួយណាបងបងណាតើបងបងបានតែក្នុង line ណាក្រៅ line ខាងយើងព្រីតែសេវាឲ្យអត់ថែម10ទឹកឯងបងបងអត់ថែម10ទឹកឯងតែបងបងគេថាចេះអូយឆាត់ឆាត់ចូលភ័យហើយអូនតិច XS មួយខាងយើងព្រីតែសេវាជូនបងបងឯងអត់ថែម10ទឹកឯងដែលសារ10ទឹកយើងគឺយើង line ព្រីក្នុង line បងបងគឺដាក់ promotion នៅក្នុង line យកក្នុង line សារចំនួននឹងកំណត់បងចំនួននឹងកំណត់អញ្ចឹងបងបងបើចង់តិច XS ដែលថា XS យក XS មួយអញ្ចឹងណាយក XS 2 XS 2ឬមកបងបងចង់ធ្វើជាតំណាងឆាយឆាយក៏បានដែរបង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 ចង់ចូលជាតំណាងឆាច់ឆាច់ក៏បានដែរបងយកទៅលក់បន្តថា6កំប៉ុងឡើងទៅខាងយើងនឹងកាត់តម្លៃពិសេសជូនបងបងតម្លៃពិសេសជូនបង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 ឲ្យមិនភ័យថាកប់ដើមលួចអេបងតែសាប់ផលិតផលមានទីផ្សារស្រាប់ផលិតផលគឺផ្ទុះស្រាប់ព្រោះតាវ៉ាន់លួចបានហ្នឹងបងសាដាច់ស្តុករហូតក្រុមហ៊ុនណាហត់តាវ៉ាន់លួចបានដែរបងបងអញ្ចឹងឲ្យបងបងចង់បានដាក់ថាយកអេឬមកបងបងចង់លក់បន្តឲ្យឆាច់ចូលភ័យបានបងបងខាងយើងមានតម្លៃពិសេសជូនបងបងតម្លៃក្រុមហ៊ុនណាបងបងតើបងបងអូយធ្លាក់បាយអស់ហើយអញ្ចឹងសូមតែប៉ុណ្្នឹងណាបងបងសុំតែប៉ុណ្្នឹងឯងបាយបាយ